បាទយើងដាក់ទស្សនភាពនៅខាងក្រៅវិញបាទទុកឲ្យសមាជិកលោកធ្វើការហើយដោយសារក្មេងដូចយើងខ្ញុំបានជម្រាបជូនបងប្អូនប្រិយមិត្តទូទាំងអ្នកជនហើយឥឡូវនេះលោកវរៈស្នៃតូមេងមានតារាកំពុងតែធ្វើការបញ្ជាតាមវិសុទ្ធតេតងដើម្បីធ្វើយ៉ាងណារុករកបន្ថែមទៀតនៅក្រមជនសាយដែលកំពុងតែសងំពួនប្រើប្រាស់និងសែបនៅគ្រឿងញៀនដែលខុសល្មើសនឹងច្បាប់ខាងលើនេះបាទបាទឥឡូវនេះបាន2អ្នកទៀតហើយស្រីមួយប្រុសមួយបាទដែលកំឡុងនគរបាលខាងផ្នែកនារីបាទលោកកំពុងតែនាំខ្លួនបាទជន់សង្ស័យខាងលើនេះបាទមកហើយយើងឃើញបាទបាទមកហើយខាងនោះបងប្អូនប្រិយមិត្តទូរទស្សន៍អ្នកជនជាទីមេត្រីបាទហើយបច្ចុប្បន្នភាពបានជម្រាបជូនហើយជម្រាបជូនទៀតបងប្អូនប្រិយមិត្តបាទបច្ចុប្បន្នភាពTD New ហើយបងប្អូនប្រិយមិត្តគ្រាន់តែចូលពាក Play Store និង App Store ដើម្បីទទួលបានព័ត៌មាននិងដំណឹងថ្មីថ្មីបាទទាន់ហេតុការណ៍ប្រចាំថ្ងៃពីព័ត៌មានបច្ចុប្បន្នភាពយើងខ្ញុំបាទនៅក្នុងវាផ្លូវហ្នឹងខ្ញុំក៏វាដែរតែទីគេមកហាងហ្នឹងមកមានតិចដែររួលប្រលែអាប់បាត់បើជីកន្លែងអាប់បាត់កន្លែងនេះពាក់ព័ន្ធរួលអស់បានបានលឿនមកយកមិនថ្ងៃពេកហិនថតពីមកបាទមិនទេណាហឺជុំជើញណាហើយជើញខាងចាប់មកបងមករួមមកបងរួមមកបងមកមកវាសំធើលើកទៅលើកតិចជូបាត់ជុំតែមើលមើលទៀតហើយបាយចែកកសោបទុយហើយនេះបើយើងអត់ស្គាល់វិញថាវាជេងនេះហ្នឹងគេណាតែយើងទៅយូរចប់10ហ៎10ក៏ចាប់2 10ចាប់10ចាប់ទៅណាមួយតាំងបោកគេមិនចាប់ប៉ុណ្្នឹងហ្មងមានឡើយចិត្តតែរត់ជិះដែរបងឲ្យខ្ញុំម្នាក់ឯងឡើយ
គោវាមកចាប់ហ្នឹងមែនមកចាប់ហ្នឹងមែនអូនណាបាទហើយក្មេងក្មេងចាក់សាក់បងប្អូនប្រិយមិត្តបាទយើងសាក់យើងសូមរក្សាសិទ្ធិមិនដាក់រូបភាពក្មេងទេបាទដោយសារក្មេងពេកយើងដាក់ថាដៃបាទសិទ្ធិគុណអ្នកអីគុណអីគុណមេដាបៃតាបងគុណគាត់នេះគាត់ធ្វើតាមណាអ្វីដែលគាត់ចាក់ទេគាត់មកពពាក់ពពូនប្រើប្រាស់ជួញដូរនៅសារធាតុគ្រឿងញៀនបាទគឺឃើញឥឡូវនេះឡើងបាន5នាក់ហើយបាទហើយឆ្នាំសង្ស័យថាជាសារធាតុគ្រឿងញៀននេះចំនួន10បញ្ចប់ទូជបាទឧបករណ៍ប្រើប្រាស់មួយចំនួនធំបាទហើយឡើងបាទហើយសិបអ្នកមានផ្ទៃពោះមានកូនមួយទៀតបាទបាទឥឡូវមួយបាន6នាក់ហើយបាទ6នាក់បាទបាទ6នាក់ដោយយើងឃើញថាដោយសារតែជនសាយខាងលើនេះមានក្មេងមកកំពុងតែ3ក្មេងអញ្ចឹងយើងសុកចិត្តថតពីក្រោយបាទជិះយើងកុំឲ្យជាប់រូបក្មេងដែលគ្នាអត់ដឹងអីបាទកូនក្មេងហើយក្នុងនោះក្មេងក្មេងបាទក្មេងចាស់បាទក្មេងស្ដាប់បាទបាទសាក់ពេញខ្លួនតែម្ដងបាទបាទយើងឃើញហើយបងប្អូនប្រិយមិត្តទូទាំងអ្នកជនជាទីមេត្រីហើយគ្រប់បណ្ដាក្នុងប្រទេសកម្ពុជាយើងគ្រប់បណ្ដាទូទាំងខេត្តក្រុងរាជធានីបាទមានការយុទ្ធនាការបង្ក្រាបករណីគ្រឿងញៀននេះយ៉ាងក្តៅគគុកតែម្ដងបាទបងផងចេះដើរបងដៃមានអផោនបាទមេ10កញ្ចប់ទូបោះដល់គេថ្ងៃមកដល់គេស៊ូមកគេបាទយើងឃើញមានស្ត្រីមានកូនទូចមានអ្នកខ្លះមានផ្ទៃពោះមានតងន់ហើយមកប្រើប្រាស់នៅគ្រឿងញៀនបាទហើយត្រូវតែឆ្លើយថាទេបរិសេធចំពោះគ្រឿងញៀនត្រូវគ្រឿងញៀនគឺជាអាវុធបាទសម្រាប់បលៃខ្លួនឯងតែម្ដងបាទនឹងសង្គមជាតិដូច្នេះសូមជៀសឲ្យឆ្ងាយអំពីគ្រឿងញៀនបាទហើយបាទណាណាឈ្មោះខ្លាំងណាឈ្មោះខ្លាំងបងលឿនទៀតណារត់អត់ចង់តន់ណាមែកូនចៅមែនសុខចិត្តមិនគុណទៀតណាស្រីស្រីរត់ចាប់លេងឆៃទៀតសូមមើលតើសំខាន់លើហើយយកបាល់គេនេះម្ចាស់គេនេះចាស់គេនេះអធិមកយកមិញហ្នឹងតន់នៅហ្នឹងហ្នឹងបាត់ទៅបាត់បាត់តាមទៅយកហ្នឹងគឺតែផ្លៃផ្លៃហ្នឹងមកយីគេថតខ្លាំងចុះមកដាក់ចោលមកតាមទៅណាទៅទៅមកមកមកអត់បានទេអូនចាដល់មួយកូនចាដល់ដៃណាមិនកាត់ចេញកាត់ចូលកាត់ចេញដាក់មុខមិនទេមកដែរលោកដែរលោកគេកាត់ទៅធូរធូរកាត់កាត់ចេញដាក់ថ្មីមួយកាត់កាត់មកបងចូលមកបងលេខដៃណា
នឹងឈឺដាក់មកដាក់មកមេងមេងមែនតើបងប្អូនប្រិមត្តបាទយើងសូមរក្សាសិតផងដែរដែលសាក្មេងពេកបាទហើយក្មេងពេកបាទយើងថតពីចម្ងាយព្រិលព្រិលដើម្បីរីកាជូនបងប្អូនប្រិមត្តបាទហើយមានចាស់មានក្មេងបាទបាទបាទ6អ្នកហើយស្រី2អ្នកបងប្អូនប្រិមត្តឆ្នាំញៀនចំនួន10កូនផងទូចកញ្ចក់ទូចបាទសង្ស័យថាជាសារធាតុគ្រឿងញៀនហើយនិងឧបករណ៍ប្រើប្រាស់មួយចំនួនបងប្អូនប្រិមត្តទីតានិជនបាទនេះគឺមកបងប្អូនមកហត់ខ្លាំងទៅខាងនោះខ្លាំងពេកខ្លាំងមកទៀតអត់ទេនេះខ្លាំងទេអូពូទៅមកហើយបងអរគុណទៅមកបាទប្រជាពលរដ្ឋក៏ខមមិនមកថានៅលើទួលទៀតប្រហែលជាមានទៀតបានមកអ្នកអីមែនបាទបានលើទួលនេះតាមលោកអធិការ05បាទខណ្ឌមានជ័យក៏ថាបានច្រើនអ្នកដែរបាទនៅលើទួលបាទដោយសារតែតំបន់នេះស្មុកស្មាញឲ្យដាច់ពីគ្នាអញ្ចឹងចែកជាក្រុមកងកម្លាំងយើងបាទចែកជាក្រុមអញ្ចឹងបានជាព័ត៌មានយើងពិបាកនឹងផ្ដិតយករូបភាពបាទចឹងឲ្យមិនហ៊ានដើរដាច់ច្រាលទេបាទសុខចិត្តដើរមួយតែសម្បត្តិកិច្ចយើងព្រោះអីពួកអ្នកប្រើប្រាស់គ្រឿងញៀននេះតែបែកហើយបាទលែងដឹងផតដឹងត្រូវហើយបាទថាមានអីបាទយើងការពារខ្លួនយើងដែរបាទដូច្នេះសូមខន្តីអភ័យទោសបាទដល់បងបាទបងតាន់ពេជ្របាទតាន់ពេជ្រអរគុណបងអរគុណដែលបានផ្ដល់ព័ត៌មានមកកាន់ព័ត៌មានបច្ចុប្បន្នភាពបាទហើយយើងនឹងធ្វើការផ្ដិតយករូបភាពនេះបាទរហូតតែដល់កម្លាំងចម្រោះរបស់គណៈជាការឯកភាពលោកធ្វើការចប់បាទបាទហើយដោយសារដូចយើងឃើញហើយថាក្មេងពេកក្មេងប្រើប្រាស់នៅសារធាតុគ្រឿងញៀនបាទអូចអស់ហលីងក៏អនាគតអស់ហលីងបាទបាទហើយឧបករណ៍នៅចំពោះមុខយើងនេះបាទមានជាច្រើនបាទហើយដីនេះផ្ទះនេះបាទដីធំបាទអត់មានអ្នកនៅសុខចិត្តទុកចឹងបងប្អូននៅប្រិមិត្តបាទ6អ្នកហើយដោយសារស្ត្រីនោះគាត់ពោកូនគាត់បាទយើងបាទហើយពោពោះមានតងន់ទៀតហើយយើងឃើញបាទមកពពាក់ពពូនប្រើប្រាស់នៅសារធាតុគ្រឿងញៀនបែបនេះដែលសង្គមជាតិយើងលោកស្អប់ពើមបាទគួរតែជិះឲ្យឆ្ងាយអំពីគ្រឿងញៀនហើយយើងងាកទៅរកការសិក្សានិងមុខវិជ្ជាជំនាញបាទវិញបាទត្រូវឆ្លើយថាទេចំពោះគ្រឿងញៀនយើងឃើញហើយបងប្អូនប្រិមិត្តបាទពេលដែលនេះយើងឃើញនៅចំពោះមុខយើងនេះបាទហើយដោយសារក្មេងពេកយើងសុខចិត្តតែផ្ដិតយកពាក់កណ្ដាលក្នុងនោះមានដែកឆាបមានបាទបាទយកទួលបាទឥឡូវមកហើយមកជុំគ្នាបងប្អូនប្រិមិត្តទូទាំងឯកជនបាទ7នាក់បាទបាន7នាក់ហើយធំធំអគុយមុខធំធំអគុយមុខទូចអគុយខ້ອຍធំអគុយមុខគុយមុខអ
ច្បាស់ឡើយហឹមគេមេងស្គាល់សងសាមេងស្គាល់ទៀតវ៉ៃស្គាល់នឹងឈ្មោះអីហ្នឹងបែវ៉ាក់អលនេះមេងស្គាល់មកទៀតស្គាល់ហូតធៀបវាណាណាអោចំបងប្អូនប្រិមិត្តទូរទស្សន៍ឯកជនជាទីមេត្រីនេះជាសកម្មភាពរបស់កងកម្លាំងគណៈវិជាការឯកភាពសាលាខណ្ឌមានជ័យគឺដឹកនាំដោយលោកអភិបាលរងឌីរ៉តខេមរុនក៏ដូចជាលោកអធិការវរៈសណៃតូមេវិមានតារាអធិការរងជាចរន្តរូបរួមទាំងលោកមេវិជាការរងកងរាជអាវុធហត្ថបាទចំនួន2រូបផងដែរដើម្បីដឹកនាំកម្លាំងចម្រុះជាច្រើនអ្នកចោះធ្វើរដ្ឋបាលនៅទីតាំងទីលានចាក់សំរាមអតីតស្ទឹងមានជ័យទី2បាទនៅក្នុងសង្កាត់ស្ទឹងមានជ័យទី2ខណ្ឌមានជ័យរាជធានីភ្នំពេញនាព្រឹកថ្ងៃទី18ខែកញ្ញាឆ្នាំ2019យើងនេះក្នុងរង្វង់ប្រតិបត្តិការចោះធ្វើរដ្ឋបាលនេះគឺកម្លាំងយើងបានធ្វើការឃាត់បានជនសង្ស័យចំនួន7អ្នកហើយក្នុងនោះមានស្រី1អ្នកបាទហើយឃើញវត្ថុតាងមានថ្នាំក្រាមម្សៅសថ្លាចំនួន10កូនថងទូចនិងសង្ស័យថាជាសារធាតុគ្រឿងញៀនផងដែរហើយឥឡូវនេះនៅខាងលើទួលនោះគឺសមត្ថកិច្ចយើងលោកកំពុងតែបន្តធ្វើការរុករកទៀតបាទនៅលើខាងទួលនៅលើផ្លូវកន្លែងចាក់សំរាមខាងលើនេះបាទយើងឃើញបងប្អូនប្រិយមិត្តទូតទេសនិកជនបាទដើម្បីទទួលបានព័ត៌មានដំណើរបង្ចិតនៅម្ដុំអតីតទីលានចាក់សំរាមចាស់ស្ទឹងមានជ័យនៅក្នុងភូមិដំណាក់ធំសង្កាត់ស្ទឹងមានជ័យទី2ខណ្ឌមានជ័យរាជធានីភ្នំពេញបាទហើយបាទយើងឃើញដោយសារក្មេងពេកដូច្នេះហើយយើងថយឲ្យឆ្ងាយបាទដើម្បីផ្ដិតយករូបភាពនេះដើម្បីធ្វើសេចក្តីរាយការណ៍ជូនបងប្អូនប្រិយមិត្តទូតអ្នកជនដែលកំពុងតែធ្វើការតាមដាននឹងការផ្សាយផ្ទាល់របស់ព័ត៌មានបច្ចុប្បន្នភាពស្ដីអំពីកងកម្លាំងគណៈវិជាការឯកភាពរបស់សាលាខណ្ឌមានជ័យគឺក្រោមការដឹកនាំនិងបញ្ជាដោយផ្ទាល់ពីលោកអភិបាលនិងដឹកនាំកម្លាំងដោយផ្ទាល់ពីលោកអភិបាលរងឌីរ៉តខេមរុនលោកវរៈស្នៃតូបាទមេងវិមានតារាអធិការដ្ឋាននគរបាលខណ្ឌមានជ័យនិងលោកអធិការរងជាចារ្យរូបរួមទាំងមេបញ្ជាការរងកងរាជអាវុធហត្ថបាទលោកណុលសុធាបាទ
និងលោកលាក់ស៊ីដេតបាទមេបញ្ជាការរងកងព្រះវរហັດខណ្ឌមានជ័យផងដែរបាទហើយដោយសារតែចែកគ្នាជា2បាទបាទកងកម្លាំងចែកជា2ដើម្បីរុករកនៅតំបន់ខាងលើនេះដោយដូច្នេះយើងបានធ្វើការផ្សាយនៅកន្លែងនេះតែមួយទីតាំងទេដោយសារតំបន់នេះពិបាកនឹងដើរបាទដោយសារបាទហើយទី1ទៀតគឺសេវាទូរស័ព្ទហ្នឹងគឺអត់សូវមានបាទអញ្ចឹងយើងសុខចិត្តផ្ដិតយកយើងខ្ញុំដែលជាក្រុមការងាររបស់ព័ត៌មានបាទ TD New បាទព័ត៌មានបច្ចុប្បន្នភាពដែលកំពុងតែធ្វើសេចក្តីរាយការណ៍នៅព្រឹកនេះថាកម្លាំងសមត្ថកិច្ចបាទចម្រោះជាច្រើនអ្នកបានចោះធ្វើការរដ្ឋបាលនៅតំបន់ទីតាំងស្មុកស្មាញជាចេះទីតាំងដែលងាយនឹងជន់ឆក់អាកាសបាទធ្វើសកម្មភាពបាទចែកចាយនិងជួញដូរប្រើប្រាស់នៅសារធាតុគ្រឿងញៀនដែលល្មើសទៅនឹងច្បាប់ហើយដោយអ្វីដែលឃើញជាជាក់ស្ដែងនៅចំពោះមុខបាទយើងខ្ញុំកំពុងតែធ្វើសេចក្តីរាយការណ៍នេះគឺមានក្មេងបាទលោកបានដើរផ្លូវខុសបាទមកប្រើប្រាស់នៅសារធាតុគ្រឿងញៀនហើយក្នុងនោះក៏មានចាស់បាទមានក្មេងហើយមនុស្សស្រីពោះធំបាទជាដើមដែលគាត់ពពាក់ពពូនគ្នាក្នុងការប្រើប្រាស់និងចែកចាយគ្រឿងញៀនខាងលើនៅតំបន់នេះហើយយើងឃើញហើយបាទកាលណាតែប្រើប្រាស់នៅសារធាតុគ្រឿងញៀនពេលដែលបែកបាទយើងដឹងស្រាប់ហើយពួកគាត់សបាយភ្លើតភ្លើននិងទៅធ្វើសកម្មភាពមិនគប្បីនៅក្នុងសង្គមដូចជាគឺចោលលួចចោលឆក់ចោលប្លន់ជាដើមនេះត្រូវឆ្លើយថាទេចំពោះគ្រឿងញៀនហើយយើងឃើញថាសូមកោតសរសើរដល់កម្លាំងសមត្ថកិច្ចខាងផ្នែកនារីដែរបាទគាត់ស្វាហាប់មើងម៉ាត់តែម្ដងបាទហើយគាត់ពាក់បែកជើងវាយម៉ៃពកបាទវាយជើងធំធំពោះពោះបាទគាត់រត់យ៉ាងលឿនតែម្ដងបាទបាទដើម្បីធ្វើយ៉ាងណាដេញស្ទាក់ចាប់ជនសង្ស័យដែលជាអ្នកប្រើប្រាស់និងជួញដូរនៅសារធាតុគ្រឿងញៀនខាងលើដែលនៅតំបន់ដូចយើងខ្ញុំបានធ្វើសេចក្តីរាយការណ៍ជូនបងប្អូនប្រិមត្តហើយបាទហើយយើងសូមជួយស្ ਿਆ ព័ត៌មានបាទម្នាក់មួយម្នាក់មួយទៅដើម្បីជាការលើកចិត្តចិត្តដល់ក្រុមការងារយើងខ្ញុំកំពុងតែផ្ដិតយកទស្សនវិជ្ជានៃការចោះធ្វើរដ្ឋបាលបាទនៅព្រឹកនេះបាទហើយយើងសូមបញ្ជាក់ងាកថយក្រោយវិញថាកាលណាដែលប្រើប្រាស់គ្រឿងញៀនបាទគឺបែកលែងដឹងខុសដឹងត្រូវហើយបានន័យថាឆេះអស់ហើយគួរក្បាលបាទខូចអស់ហើយគួរក្បាលបាទរហូតទៅដល់អាចសម្លាប់ឪពុកម្ដាយឯងឬក៏អ្នកដតីបានអញ្ចឹងសូមជៀសឲ្យឆ្ងាយអំពីគ្រឿងញៀនបាទត្រូវចាំមួយមួយត្រូវបាទចាំអ្នកមួយមួយ2 3 4 5 6នេះទៅតាទៅមិនមែនមែនតាចាំតាមផ្លូវណាបាទឥឡូវនេះយកចេញហើយបាទជាយកទៅកាន់ប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់ស្ទឹងមានជ័យទី2ដើម្បីលោកធ្វើការសាកសួរនិងកសាងសំណុំរឿងចាត់ការបន្តតាមទេពីផ្លូវច្បាប់បន្តទៀតបាទនេះជាទស្សនវិជ្ជាដូចអ្វីដែលបច្ចុប្បន្នភាពកំពុងតែធ្វើសេចក្តីរាយការណ៍នេះយើងឃើញហើយថាតំបន់នេះបាទសត្វព្រៃស្មុកស្មាញបាទពិបាកនឹងសមត្ថកិច្ចយើងលោកធ្វើការល្បាតផងដែរនៅពេលយប់បាទ
នេះលោកអភិបាលរងបាទបាទឥឡូវនេះជនសាយខាងលើដែលសមត្ថកិច្ចយើងចោះធ្វើរដ្ឋបាលនេះគឺបាននាំខ្លួនទៅកាន់ប៉ោះនគរបាលរដ្ឋបាលសង្កាត់ស្ទឹងមានជ័យទី2ដើម្បីធ្វើការសាកសួរនិងកសាងសំណុំរឿងចាត់ការបន្តតាមនីតិវិធីផ្លូវច្បាប់ហើយយើងឃើញនឹងភូមិសាស្ត្រដែលអ្វីដែលបងប្អូនប្រិមិត្តបាទប្អូននេះក្មេងមែនតែនអាយុមិនហើយក្មួយប្រុសកែខ្លួនបាទបាទមើលផ្លូវបាទពិបាកបាទពិបាកមែនទែនហើយយើងឃើញបាទបាទយើងឃើញទិដ្ឋភាពបាទឥឡូវនេះទៅជុំគ្នាខាងនោះហើយបងប្អូនប្រិមិត្តទូតឯកជនបាទជួយសារព័ត៌មានបាទយើងខ្ញុំផងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបាទទាន់ហេតុការណ៍ពីព័ត៌មានបច្ចុប្បន្នភាពដែលកំពុងតែធ្វើសេចក្តីរាយការណ៍នេះនៅទីតាំងភូមិដំណាក់ធំបាទក្នុងចំណុចទីតាំងចាក់សំរាមទីលានចាក់សំរាមចាស់តៃតៈនៅក្នុងសង្កាត់ស្ទឹងមានជ័យបាទទី2ខណ្ឌមានជ័យរាជធានីភ្នំពេញមកឃើញ2 4 6 7អ្នកបាទឥឡូវមកទីនេះបាន6នាក់ហើយអត់ខ្លាញ់អារូបភាពហ្នឹងគឺអត់បានចូលជិតទៀតទេបាទយល់ទេបាទជប់ទេសនាបងទីទៀតបងឲ្យដឹងបលនេះ6 13អ្នកបាទបាន13អ្នកហើយបងប្អូនប្រិមិត្តទូតនិកជនជាទីមេត្រីបាទក្នុងប្រតិបត្តិការធ្វើរដ្ឋបាលនេះគឺចាប់គាត់ខ្លួនបានជនសង្ស័យដែលពាក់ព័ន្ធនឹងករណីគ្រឿងញៀននេះបានចំនួន13អ្នកបាទលោកអភិបាលរងបាទលោកនាយរដ្ឋខេមរុនលោកកំពុងតែបញ្ជាឲ្យធ្វើយ៉ាងម៉េចឆែកបន្តទៀតបាទដល់2មិញ7ហើយមែនតើត្រូវមួយមែន7 6 13ស្រី2នាក់ស្រី2នាក់បាទ13នាក់បងប្អូនប្រិមិត្តទូតអ្នកជនក្នុងនោះមានស្រីបាទប្រហែលជា2នាក់បងប្អូនប្រិមិត្តបាទកន្លែងតាក់ឆែហ្នឹងយកបាទ
នៅលោកកំពុងតែបញ្ជាបាទឲ្យឆែកទៅបាទច្បាស់ឲ្យឆែកបាទលោកឲ្យឆែកដើម្បីត្រួតពិនិត្យបន្តទៀតឥឡូវនេះបាន13អ្នកហើយបងបងប្អូនប្រិមិត្តបាទព័ត៌មានបឋម13អ្នកក្នុងនោះតាមនេះឃើញជាក់ស្ដែងនៅចំពោះមុខយើងខ្ញុំគឺស្រី2អ្នកបាទបាទហើយមានតងន់ទៀតបងប្អូនប្រិមិត្តទូទាំងឯកជនមានកូនទូទៀតហើយមកប្រើប្រាស់នៅគ្រឿងញៀនបាទមិនដឹងថាគ្រឿងញៀននឹងវារសជាតិយ៉ាងម៉េចបានឲ្យនាំគ្នាចូលចិត្តមឹងមឹងបងប្អូនប្រិមិត្តបាទបាទបាទយើងឃើញបាទនេះបង្កបាទសូមឆ្លើយថាទេចំពោះគ្រឿងញៀនបាទតើដើរឲ្យឆ្ងាយអំពីគ្រឿងញៀនងាកមករកការសិក្សានិងធ្វើយ៉ាងណាដើរផ្លូវល្អដែរសង្គមយើងលោកទទួលស្គាល់បាទយើងឃើញបងប្អូនប្រិមិត្តទូទាំងឯកជនជាទីមេត្រីហើយឃើញក្មេងៗតែម្ដងបាទឥឡូវបាយភូមិចូលរួមទៅមួយទៅអូសចោលណាកាត់សោចោលចូលឆែកម្ដងទៀតទៅទៅទៅលឿនបាទឥឡូវនេះផ្ទះខាងលើដែលនៅក្នុងដីឡូនេះគឺត្រូវបានកម្លាំងបាទក្រោមការដឹកនាំបញ្ជាដោយផ្ទាល់ពីលោកឌីរ៉តខេមរុនអភិបាលរងខណ្ឌមានជ័យឲ្យរុះរងខាងលើនេះចេញបាទជៀសវាងកុំឲ្យមានជនសង្គមងឹតបន្តសកម្មភាពជ្រកកោនពួនសង្ងំប្រើប្រាស់នៅគ្រឿងញៀនក៏ដូចជាចែកចាយគ្រឿងញៀនបន្តទៀតបាទហើយយើងឃើញបាទនេះបាទមុខបាទពួកគាត់សុំសួរមួយមើលប្រើប្រាស់គ្រឿងញៀននឹងយ៉ាងម៉េចដែរនិយាយខ្ញុំឈប់ហើយខ្ញុំចាំចាញ់ពីម្ដុលដល់អូនចាំចាញ់ពីម្ដុលអត់កែអញ្ចឹងខ្ញុំមើលចាយដល់មកដែរនៅក្នុងនេះមកនេះមកដែរម្លាយហ្នឹងខ្ញុំមានពុកម្ដាយនៅទីអូនពុកម្ដាយស្លាប់ហើយយើងប្រើប្រាស់គ្រឿងញៀននឹងប្រហែលឆ្នាំហើយខ្ញុំប្រាំងខ្ញុំឈប់ហើយយូរហើយដល់ចាយទុកចោលនៅកន្លែងចិត្តអង្គការ PO ខ្ញុំសុំគេនៅហ្នឹងដល់អាចឯងអង្គពេញហ្នឹងមកមានអាចលូអស់ទេចុះកញ្ញាខាងនេះហាមិនដែរទៅផ្ដាំប្រាប់មិត្តភក្តិថាកុំឲ្យប្រើប្រាស់នៅគ្រឿងញៀនចាទៅធ្វើជាមនុស្សល្អព្រោះនៅក្នុងសង្គមបាទធ្វើរកការងារធ្វើចានឹងរកជំនាញអាជីពបាទយើងឃើញមើលបាទហាច់ជក់គ្រឿងញៀនមកឡើងចាអូយបាទមកសក់គាត់បាទហើយមានគ្រួសារនៅខ្ញុំមានខ្ញុំសុំមកគេដាក់នេះខ្ញុំចុកមិនចឹងកំរើអាចទៅរើសគៀបបាទចុកមិនចឹងអ្នករើសគៀបបាទយើងឃើញបាទបងប្អូនប្រិមិត្តទូចាស់ឯកជនដែលជាទីមេត្រីបាទដោយសារប្អូននេះបាទយើងដល់ក្មេងពេកយើងដាក់គាត់ទៅលេចុះក្មេងហើយមើលគាត់ចាក់សាក់ដៃគាត់បាទមើលឈាមមូសាក់តែក្មេងមិនតោងពីអាយុ10ឆ្នាំឬ12ឆ្នាំទេបងប្អូនដល់ក្មេងពេកយើងមិនហ៊ានដាក់ចំមកគាត់ទេបាទយើងសូមធ្វើការខន្តីដល់ជួសផលបងប្អូនប្រិមិត្តដែលកំពុងតែធ្វើការតាមដាននៃការផ្សាយផ្ទាល់របស់ព័ត៌មានបច្ចុប្បន្នភាពយើងខ្ញុំនេះបាទហើយយើងឃើញថានៅព្រឹកនេះគឺកម្លាំងសមត្ថកិច្ចនគរបាលគឺកម្លាំងចម្រោះរបស់គណៈជាការឯកភាពខណ្ឌមានជ័យ
គឺក្រោមការដឹកនាំជាដោយលោកអភិបាលខណ្ឌក៏ដូចជាដឹកនាំកម្លាំងដោយផ្ទាល់ពីលោកឌីរ៉តខេមរុនអភិបាលរងខណ្ឌមានជ័យបានដឹកនាំកម្លាំងចម្រុះចុះធ្វើរដ្ឋបាលចុះធ្វើរដ្ឋបាលនៅតំបន់មិនរៀបរយនៅទីតាំងអតីតទីលានចាក់សំរាមចាស់នៅក្នុងភូមិដំណាក់ធំសង្កាត់ស្ទឹងមានជ័យទី2ខណ្ឌមានជ័យរាជធានីភ្នំពេញនៅព្រឹកនេះគឺកម្លាំងចម្រោះបានធ្វើការឃាត់ខ្លួនបានជនសុខស្ាយចំនួន13នាក់ក្នុងនោះឃើញមានស្រី2នាក់បាទហើយពស់ធំទៀតមានកូនទៀតបងប្អូនប្រិមិត្តហើយឥឡូវនេះគឺលោកអភិបាលរងគឺលោកឌីរ៉តខេមរុនបានបញ្ជាឲ្យរុះរងដែលជនសង្ស័យខាងលើនឹងបានសង្ងំនិងពួនស្នាក់នៅទីតាំងកន្លែងកើតហេតុនេះដើម្បីប្រើប្រាស់ឬក៏ចែកចាយនៅសាស្ត្រធាតគ្រឿងញៀនខាងនោះទៀតហ៎ចាំឲ្យមកជុំអត់ទៅទេអត់មានសេវាផងហ្នឹងអត់ទៅទេងាយពេកបាននេះគាត់យើងឃើញហ្នឹងបាទពស់ធំហើយប្រើប្រាស់នៅគ្រឿងញៀននៅសាស្ត្រតែគាត់ប្រោបាទយើងកិច្ចមុខចេញឲ្យកូនបាទក្មេងចេះតែងាកមកបាទយើងឃើញនេះគាត់បានបញ្ជាក់បងប្អូនបន្ថែមថាត្រូវតែជៀសឲ្យឆ្ងាយអំពីគ្រឿងញៀនបាទគ្រឿងញៀនគឺបំផ្លាញអនាគតយើងបាទអនាគតខ្លួនឯងក៏ដូចជាសង្គមជាតិផងដែរហើយយើងចូលរួមសហការបានល្អជាមួយនឹងកម្លាំងសមត្ថកិច្ចបាទកាលណាឃើញមានបទល្មើសត្រូវហ៊ានបាទបទល្មើសជាក់ស្ដែងឃើញផ្ទាល់ភ្នែកត្រូវហ៊ានរាយការណ៍ជូនទៅកាន់សមត្ថកិច្ចនគរបាលប៉ោះរដ្ឋបាលសង្កាត់តែនៅចិត្តយើងបាទដើម្បីទប់ស្កាត់រាល់បទល្មើសដែលបានកើតឡើងជៀសវាងកុំឲ្យមានចោរលួចចោរប្លន់ចោរឆក់ជាដើមហើយយើងឃើញបាទយើងខ្ញុំសូមបញ្ជាក់ជូនបងប្អូនប្រិមិត្តលោកលោកទើបតែចូលទស្សនានឹងការផ្សាយហើយក្មេងៗទាំងនេះកាលណាតែគាត់ប្រើប្រាស់គ្រឿងញៀនហើយគឺគាត់សបាយគាត់មិនដឹងថាយ៉ាងម៉េចទេគាត់ដឹងតែពីសបាយធ្វើសកម្មភាពដូចជាទៅឆក់ទៅលួចទៅប្លន់គេជាដើមដោយប្រមាណថ្ងៃមុននេះគឺកម្លាំងសមត្ថកិច្ចនគរបាលបាទខណ្ឌចង្ការមុនលោកបានធ្វើការស្រាវជ្រាវបង្ក្រាបបានជនផ្សាយបាទដែលជាធ្វើសកម្មភាពឆក់ទៅលើជនបរទេសក៏ដូចជាប្រជាពលរដ្ឋយើងបានចំនួន5នាក់ឯកសារសំណុំរឿងបញ្ជូនទៅកាន់តុលាការឲ្យដែរបាទហើយនេះយើងសូមជម្រាបជូនបងប្អូនប្រិមិត្តដែលលោកទើបតែចូលធ្វើការទស្សនាបាទទស្សនាឲ្យគេយកមកឲ្យទៅណាដល់ដាក់ឡានយើងទៅនោះទៅតើចូលដល់ហើយបាត់សេវាផងឆ្ងាយបាទយើងឃើញនេះទីលាននេះព្រៃបាទខាងនេះបាទមែនតើហើយយើងខ្ញុំនៅខាងនោះគឺចំនួន7អ្នកទៀតប៉ុន្តែដោយសារតែឆ្ងាយព្រោះបច្ចេកជា2បាទមុខសញ្ញាដែលបានពីទីតាំងដែលចោះធ្វើរដ្ឋបាលនេះហើយយើងឃើញកំឡុងធ្វើការឃាត់និងចាប់បានជនសង្ស័យចំនួន13អ្នកក្នុងនោះយើងឃើញមានក្មេងបាទចំនួនជាអ្នកជននឹងចំនួន1អ្នកផងដែរបាទហើយយើងបាទ
ហើយបង្កមានការភ្ញាក់ផ្អើលដោយយើងឃើញហើយបងប្អូនប្រិយមិត្តបាទនៅតំបន់នេះបាទជាពលរដ្ឋក៏ដូចជាអូនប្អូនក្មេងៗគាត់ចោមរួមមើលបាទយើងឃើញនេះបាទនេះចង់បានសាហើយចង់បានទៅទៅបាល់លេខហ្នឹងជួបបានហើយនឹងកាប់ខ្លួនខ្សែហ្នឹងឡើងចំរត់តតនេះរត់តតនេះរត់ទៅយើងហ្នឹងបាទនេះជាជនសង្ស័យទេបងប្អូនប្រិមត្តទូទាំងអ្នកជនជាទីមេត្រីដែលត្រូវបានកម្លាំងសមត្ថកិច្ចយើងយករឹតចំណងដៃបាទទៅខាងមុខហើយយើងឃើញបាទនេះហើយសមត្ថកិច្ចយើងមួយទីតាំងនេះគឺនៅចំពោះមុខយើងខ្ញុំដែលកំពុងតែធ្វើការរៀបការជូនហ្នឹងគឺសមត្ថកិច្ចរកឃើញឧបករណ៍ប្រើប្រាស់នៅសាធិធគ្រឿងងារហ្នឹងចំនួនមួយចំនួននិងសង្ស័យថាជាសារធាតុគ្រឿងញៀននឹងចំនួន10កូនថងទូចបាទក្រាមសថ្លាហើយឥឡូវនេះគឺសមត្ថកិច្ចយើងរងចាំយកជនសង្ស័យនៅខាងនោះបាទចំនួន7នាក់ទៀតមកកាន់ដើម្បីដឹកយកទៅកាន់ប៉ោះនគរបាលរដ្ឋបាលសង្កាត់ស្ទឹងមានជ័យទី2ធ្វើការសាកសួរនិងកសាងសំណុំរឿងបន្តតាមទេតិផ្លូវច្បាប់បន្តទៀតបាទជុំឡាជុំជុំតឡាកូនដៃយើបាទទៅបានហើយបាទអរគុណបងអរគុណប៉ាកំលៀងដែលបានលើកទឹកចិត្តបាទអរគុណបងធំធំបាទហើយយើងឃើញបាទឥឡូវនេះបងកអូនទៅផ្ទះមកអីមួយទៅផ្ទះបាទបង្កមានការភ្ញាក់ផ្អើលបាទដល់បងប្អូនប្រជាពលរដ្ឋយើងបាទឥឡូវយើងធ្វើអាសភាជូនអ៊ំប្រុសតិចមើលបាទជំរាបសួរអ៊ំប្រុសបាទអ៊ំជំរាបសួរបាទអ៊ំមកឃើញកម្លាំងសមត្ថកិច្ចលោកចោះធ្វើរដ្ឋបាលចឹងគាត់ខ្លួនជន់ស្័យដែលពាក់ព័ន្ធនឹងករណីប្រើប្រាស់ជួញដូរគ្រឿងញៀនតើអ៊ំសុបាយចិត្តទេអ៊ំនេះមានសុបាយចិត្តមិនបាទអ៊ំមានឈ្មោះអីដែរអ៊ំខ្ញុំនួយឈ្មោះបាទបើជន់ឆ្នាំនេះប្រមាណហើយអ៊ំ77អូ77ឆ្នាំហើយណាអ៊ំណោះហើយអ៊ំសុបាយចិត្តដែលឃើញចិត្តហើយបាទហើយអ៊ំបាត់អស់នឹងអស់ទៅវាអត់មានចោលលួចចោលប្លន់ទេបាទនេះជាប្រសាសន៍ឆោឆោចោលអីណាបាទចឹងវាបាទចឹងមែនបាទអត់អីទេបាទហើយបាទគាត់សុបាយចិត្តគាត់ថាពេលដែលចាប់ចឹងទៅបំបត្តិតាំងពីចោលលួចចោលឆោចោលប្លន់
បាទនេះជាប្រសាសន៍របស់គាត់មានហ្នឹងសំខាន់ណាស់បាទគឺណាឈានដល់សម្រាប់ម៉ែឪឯងផងបាទនេះជាប្រសាសន៍របស់គាត់ហើយអ៊ំជាវិជាពលរដ្ឋរស់នៅបាទក្នុងសុខការណាស់បាទសុខស្រួលទៀតទៀតអីបាទបាទចឹងមានស្អីទេមានក្រៅប៉ុណ្ណឹងត្រេកអដែលឃើញចប់ចឹងណាបាទបាទត្រេកអណាពួកម៉ែមានចោលលើចោលផ្លាត់ពួកអាហ្នឹងហាលណាបាទផឹកស៊ីជោគជាំទៅវិហានសម្រាប់ម៉ែឪឯងបាទបាទបាយល្អចង់ឲ្យគុំគុំតែល្អមែនបាទគឺញៀនខ្លាំងណាស់លោកម៉ែឪចោលខ្ញុំនេះបាទកុំជក់ម៉ាក់ដែរគុំក៏ដើមបាច់ខ្ញុំកាត់នេះនៅមែននៅគ្រូអង្ការទៅចឹងហើយបងគាត់ធ្លាប់រងគ្រោះដោយសារកូនប្រើប្រាស់គ្រឿងញៀនដែរចាកូនពួនដើមកាត់ខ្ញុំមកបាទកាត់មិនអាចឹងឲ្យវាបាទចុះឥឡូវមានទៅពេលនេះបងស្រីមានស្រីត្រេកអរយ៉ាងម៉េចខ្ញុំសុបាយចិត្តសុបាយទីផុតមែនខ្ញុំផឹកចិត្តមែនសុបាយចិត្តណាស់បាទដែរអង្គដៃព្រះចុះមកបាទចុះមកជួយពួកខ្ញុំបាទជួយរកគ្រូណាបាទសំណងគាត់បន្តសកម្មភាពនឹងដូចព្រះឲ្យតទៀតឲ្យតទៀតឲ្យជួយគាត់មកអោះបាទពីមែនបាទបងស្រីឈ្មោះអីដែរបងសុនសោអាយុប្រហែលឆ្នាំណាខ្ញុំ46ហើយឆ្នាំនៅណាដែរបងស្រីនៅផ្ទះឆេះបងអញ្ចឹងចាអរគុណបងដែលគាត់មានសេចក្តីត្រេកអរក៏ដូចជាខ្ញុំត្រឹមត្រូវមិនត្រឹមត្រូវមែនខ្ញុំសប្បាយចិត្តណាស់បាទតែចិត្តមែនបាទតែគាត់ធ្វើអត់អស់អរគុណមែនបាទចុះកូនប្រុសខ្ញុំអរគុណប្រុសខ្ញុំ30ឆ្នាំរៀនអង្ការបើកូនខោខលខោទាំងមើលមើលឃើញអត់បាទចឹងបានអង្ការជួយអរគុណហើយបងជួយអរគុណមែនបាទហើយគាត់ធំទៅទៀតឲ្យធ្វើស្អិនអោះបាទអរគុណអរគុណបងស្រីបាទអរគុណអ៊ំប្រុសបាទជូនពរអ៊ំមានបុជនវែងបាទបាទបងប្អូនប្រិមិត្តទូតនិកជននេះក្រនដែលយើងស្បែកចូលសកម្មភាពនៅទឹកភាពដែលបងប្អូនប្រជាពលរដ្ឋយើងដូចអ៊ំប្រុសបងស្រីដែលគាត់មានប្រសាសន៍ហើយយើងខ្ញុំមិនបាច់ធ្វើអត្ថាធិប្បាយឲ្យជម្រាបជូនបងប្អូនប្រិមិត្តទៀតទេក្រនថាសូមបញ្ជាក់ថានៅព្រឹកនេះគឺកំឡាំងគណៈបញ្ជាការឯកភាពបាទក្រុមការដឹកនាំនឹងបញ្ជាដោយផ្ទាល់ណែនាំពីលោកអភិបាលរាជធានីភ្នំពេញក៏ដូចជាលោកអភិបាលខណ្ឌមានជ័យគឺលោកពេជ្រកែវមីនឹងដឹកនាំកម្លាំងដោយផ្ទាល់ពីលោកអភិបាលរងឌីរ៉តខេមរុនបានដឹកនាំកម្លាំងចម្រុះជាច្រើនអ្នកចោះធ្វើរដ្ឋបាលនឹងចាប់គាត់ខ្លួនជនផ្សាយចំនួន13អ្នកពាក់ព័ន្ធនឹងករណីប្រើប្រាស់និងប្រើប្រាស់នៅសារធាតុគ្រឿងញៀនដែលល្មើសទៅនឹងច្បាប់ហើយត្រូវបានចាប់ឃាត់ខ្លួនបានហើយនៅទីតាំងដែលចោះធ្វើរដ្ឋបាលនេះគឺនៅក្នុងបនទីលានអតីតៈចាក់សំរាមចាស់ស្ទឹងមានជ័យឋាននៅក្នុងសង្កាត់ស្ទឹងមានជ័យទី2ខណ្ឌមានជ័យរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី18ខែសីហាឆ្នាំ2019យើងនេះហើយឥឡូវនេះឃើញថាសមាជិកយើងធ្វើការគាត់បានជន់ស្ាយចំនួន13នាក់ប្រុសស្រី2នាក់ហើយក្នុងនោះមានស្ត្រីហើយមានផ្ទៃពោះផងមានកូនទូចផងបាទគាត់ពាក់ពួនមកប្រើប្រាស់នៅសារធាតុគ្រឿងញៀនបែបនេះហើយយើងដូចបានស្ដាប់ប្រសាសន៍របស់អ៊ំប្រុសដែលគាត់មានប្រជជនបាទ78ឆ្នាំហើយគាត់បានមានប្រសាសន៍ថាគាត់នឹងសប្បាយចិត្តនឹងការចុះធ្វើរដ្ឋបាលនេះណាគាត់ពេញចិត្តព្រោះអីគាត់ស្អប់ណាស់អំពីអ្នកប្រើប្រាស់នៅសារធាតុគ្រឿងញៀនដូចគាត់មានប្រសាសន៍ហើយបាទនេះជាប្រសាសន៍មុននេះបន្តិចគឺប្រសាសន៍របស់7អ្នកទៀតនៅលើទីលានចាក់សំរាម
7នាក់ទៀត7នាក់ទៀតនៅទីលានចាក់សំរាមតាច់នៅទីលានចាក់សំរាមដោយសារឆ្ងាយពីគ្នាអូនមើលឃើញភ្នំបាទនេះមើលទៅឃើញគៀវគៀវវែងហ្នឹងបាទដោយសារតំបន់នេះវាដាច់ផងដាច់សេវាទៀតអញ្ចឹងធ្វើការផ្សាយទៅដើរងាកទៅវាដាច់សេវាអញ្ចឹងអាចមិនអាចដើរទៅម្ដុំនោះទៀតបានអញ្ចឹងនៅធ្វើសេចក្តីរាយការណ៍នៅតែម្ល៉េះនេះបាទអូនទៅផ្ទះអូនអំនេះផ្ទះមួយមកស្អីអត់ហេវបាយទេផ្ទះផ្ទះមួយទៅផ្ទះអំនេះផ្ទះញ៉ាំបាយដាក់ដីឲ្យក្រោកចាំមកចាំមកនៅសោចាំ14 14 16ណាតែកាជ័យតែឈរនឹងអីអាចប្រដាក់មកដែរនៅអីអូននៅលើទីលានរងចាំឡានរងចាំរថយន្តមកយកឥឡូវនេះនៅកន្លែងទីលានចាក់សម្រាមភូមិណាក់ធំបាទសង្កាត់ស្ទឹងជ័យទី2ខណ្ឌមានជ័យរាជធានីភ្នំពេញមកអត់ទាន់យកទៅទេអូនចាំមូលគ្នាដាក់ឡានមានមានជាវិយមអត់ចាក់តែយើងទៅទីកន្លែងនេះយើងដាក់ទីកន្លែងនេះទៅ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 ទីកន្លែងនេះដល់3នាក់ណោលើភ្នំឡាយដល់ភ្នំដល់3នាក់ដល់3ត្រីឃើញជាក់ស្ដែងនៅមុខនឹង2មេមិនសុំសុំបន្តិចណាមានផ្សាំងបន្តិចជុំទៀតទៅម៉ងទៅចាំជុំទៀតទៅ20 30នាក់ទៀតនោះនឹងម៉ោងម៉ាឥឡូវចាំឡានមកអត់ទៅឡានបាទបាទយើងសុំកិច្ចសភាពីលោកអបារងបន្តិចដើម្បីសុំជាក់បាទចាំឡានទៅហ្នឹងចាំឡានមកដឹកតាមកមកមកហើយសកម្មភាពយើងបានធ្វើបាទលោកអធិការរងបាទសូម5បាទផ្នែកអន្តរាគមបាទឥឡូវនេះបណ្ដាបាទឡើងទៅលើរថយន្តមូលគ្នាហើយបាទហើយក្នុងនោះដូចអ្វីដែលតបបញ្ជាក់ឲ្យឃើញថាបងប្អូនប្រជាពលរដ្ឋយើងគឺលោកមានដំណាត់ការអង្គសាតើយ៉ាងខ្លាំងចំពោះដំណាត់ការរបស់លោកអភិបាលខណ្ឌមានជ័យក៏ដូចជាលោកអធិការរងអធិការខណ្ឌមានជ័យបាទលោកបានអានោះមកពាក់ពេលនោះនិយាយប្រាប់ចឹង
វាយម៉ែទៀតបាទវាយវាសុខអូបងប្អូនប្រិមិត្តបាទយើងឃើញបាទក្មេងនេះធ្វើសកម្មភាពវាយម្ដាយទៀតបាទយើងឃើញនេះអានេះប្រសាសរបស់សមាជិកដែលជាពលរដ្ឋរីកាជូនគាត់បាទបាទក្រោយគេអាទូបាទគាត់ពាក់គ្រឿងញៀនហើយគាត់រហូតទៅដល់លែងដឹងគុណនឹងទោសដែលជាឪពុកម្ដាយដែលគាត់ជាអ្នកមានគុណបាទបង្កើតហើយមកប្រើប្រាស់គ្រឿងញៀនហើយនឹងទៅវាយគាត់ទៀតបាទនេះលោកសមាជិកគ្រប់បាទបាទជាមុននេះដែលតាមការរីកាពីជាពលរដ្ឋប្រាក់បានរងថ្មីបាទឋានបានចុះទៅរដ្ឋបាលក៏បានផុតខ្លួនបានជំនួយទី5នេះបាទទូមេកូតោកៅអត់អត់ដល់ផងទេឥឡូវឲ្យខាងកងទ័ព5ឲ្យទៅដាក់កងទ័ព5ហើយបាទបងប្អូនប្រិយមិត្តទូទាំងអ្នកជនជាទីមេត្រីបាទជួយសារព័ត៌មានដល់យើងខ្ញុំហងដែលជាក្រុមការងារបាទដើម្បីជាការលើកទឹកចិត្តដែលដល់ក្រុមការងារយើងខ្ញុំដែលខំបំពេញភារកិច្ចក្នុងការផ្សព្វផ្សាយព័ត៌មានជូនទៅដល់ទូទាំងអ្នកជនបាទទាំងអស់ហើយយើងឃើញថានៅព្រឹកនេះគឺកម្លាំងសមត្ថកិច្ចបាទចម្រោះក្រុមការដឹកនាំកម្លាំងនិងបញ្ជាដោយផ្ទាល់ពីលោកអភិបាលខណ្ឌមានជ័យគឺលោកពេជ្រកែវនេះរួមទាំងដឹកនាំកម្លាំងចុះរដ្ឋបាលផ្ទាល់ដោយលោកបាទនាយរដ្ឋខេមរុនអភិបាលរងខណ្ឌមានជ័យបានដឹកនាំកម្លាំងចុះធ្វើរដ្ឋបាលនិងឃាត់បានជនសង្ស័យចំនួនបាទ13នាក់ហើយឥឡូវនេះរថយន្តរបស់គណៈជាការឯកភាពសាលាខណ្ឌមានជ័យបានមកដល់ហើយបងប្អូនប្រិយមិត្តទូទាំងឯកជនជាទីមេត្រីបាទហើយនៅម្ដងទៀតគឺរថយន្តមួយគ្រឿងទៀតបានទៅដល់ហើយបាទដើម្បីដឹកយកជនសង្ស័យបាទទាំងអស់ខាងលើនេះទៅកាន់ប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់ស្ទឹងមានជ័យទី2ដើម្បីធ្វើការសាកសួរនិងឃាត់ខ្លួនជាបណ្ដោះអាសន្នក៏ដើម្បីកសាងសំណុំរឿងទៅកាន់អធិការដ្ឋាននគរបាលខណ្ឌមានជ័យដើម្បីបញ្ជូនខ្លួនជនសៃទាំងអស់ខាងលើទៅកាន់តុលាការដើម្បីចាត់ការបន្តតាមទេពធីផ្លូវច្បាប់បន្តទៀតបាទទៅបាយទៅណាទៅនៅខណ្ឌទៅណាមួយមើលទៅណាទៅនឹកកាត់ណោះអីក៏លើទៅតាមអីអាមីនៅលើភ្នំនោះចុះទៅយកទៅទៅបាទចាំតាមមកទេអត់អត់ស្គាល់ទេមិនមានតើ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 បាទឥឡូវនេះបាទសមត្ថកិច្ចចម្រោះបាទអធិការរង
បាទជាច្រើនអ្នកបានចុះមកដល់ទីតាំងកន្លែងការហេតុរួមបាទនិយាយឲ្យចំគឺកម្លាំងចម្រោះបាទក្រោមការដឹកនាំនឹងជាដែលផ្ទាល់នាំកម្លាំងដែលផ្ទាល់ពីលោកដេរ៉ុតខេមរុនហើយបាទរងខណ្ឌមានជ័យបាទឥឡូវជនសង្ស័យដែល6អ្នកនេះគឺបញ្ជូនទៅកាន់សាលាតាមរជនរបស់សមត្ថកិច្ចសាលាអខណ្ឌយើងគឺអាជ្ញាធរខណ្ឌយើងទៅកាន់ប៉ោះបាទនេះគឺឃើញស្រាប់ហើយបងប្អូនប្រិមិត្តបាទអញ្ចឹងសូមបងប្អូនមួយមួយជាទីស្រឡាញ់ទាំងអស់បាទមិនថាបងមិនថាចាស់ថាក្មេងទេបាទជីឲ្យឆ្ងាយអំពីគ្រឿងញៀនទាំងអស់គ្នាគ្រឿងញៀនគឺបំផ្លាញអាយុជីវិតខ្លួនឯងក៏ដូចជាសង្គមគ្រួសារនិងសង្គមជាតិផងដែរត្រូវឆ្លើយថាទេចំពោះគ្រឿងញៀនហើយងាកមករកការសិក្សានិងសិក្សាជំនាញផ្នែកដើម្បីប្រកបបាទជីវិតដោយផ្លូវត្រូវបាទហើយយើងសូមមើលកមិនបងប្អូនអត់ឃើញទេដោយសារតែកន្លែងនេះហើយជិះជិះម៉ូតូផងមកធ្វើការឡាយផ្ទាល់ផងបាទជូនបងប្អូនប្រិមិត្តអញ្ចឹងអានកមិនបងអត់ទាន់ទេហើយយើងឃើញថាប្រតិបត្តិការធ្វើរដ្ឋបាលនេះគឺខាត់បានមនុស្សដែលជាជនសង្ស័យចំនួន13នាក់ក្នុងនោះយើងឃើញមានស្រី2នាក់ហើយម្នាក់ពស់ធំនិងមានកូនទូចទៀតបាទហើយនៅក្មេងបាទអាយុទើបតែ10ឆ្នាំហើយជា10ឆ្នាំជាង12ឆ្នាំបាទគាត់ប្រើប្រាស់នៅសារធាតុគ្រឿងញៀនហើយរហូតទៅដល់ហ៊ានប្រើហិង្សាទៅលើម្ដាយគាត់ទៀតអានេះតាមប្រភពដែលយើងទទួលបានពីសមត្ថកិច្ចបឋមទេបាទតែគាត់ទទួលបានសេចក្តីរាយការណ៍ពីវិជាពលរដ្ឋតែឥឡូវនេះបានយកមកកាន់បាទយើងខ្ញុំមកជិះម៉ូតូជាមួយលោកអធិការរងបាទផ្នែកតៅវេសបាទដើម្បីផ្ដិតយករូបភាពនៃសកម្មភាពអំពីកម្លាំងអាជ្ញាធរខណ្ឌមានជ័យគឺដឹកនាំកម្លាំងចម្រុះនៃគណៈវិជាការឯកភាពរបស់សាលាខណ្ឌបានធ្វើការចុះរដ្ឋបាលនៅទីតាំងតំបន់មិនរៀបរយនៅក្បែរអតីតទីលានចាក់សំរាមចាស់នៅភូមិដំណាក់ធំបាទសង្កាត់ស្ទឹងមានជ័យទី2ខណ្ឌមានជ័យរាជធានីភ្នំពេញហើយក្នុងរង្វង់ចុះធ្វើរដ្ឋបាលនេះគឺសមត្ថកិច្ចជើងធ្វើការឃាត់ខ្លួនបានជន់ខ្សែបាទប្រុសស្រីសរុប13នាក់រួមនឹងវត្ថុតាងឆ្នាំញៀនបាទនៅចំពោះមុខយើងខ្ញុំដែលឃើញជាក់ស្ដែងនេះគឺចំនួន10កញ្ចប់ទូចបាទឧបករណ៍ប្រើប្រាស់មួយចំនួនធំហើយមួយទីតាំងទៀតយើងមិនទាន់ទទួលបានព័ត៌មានទេបងប្អូននៅប្រិមិត្តទូទាំងអ្នកជនបាទឥឡូវជួយシェアព័ត៌មាននេះផងបងប្អូនប្រិមិត្តទូទាំងអ្នកជនជាទីមេត្រីយើងធ្វើការផ្សាយនេះដូចជារយៈពេលយូរដែរហើយបាទបាទឥឡូវនេះទៅយកបងទៅយកគ្នាទៀតដែរយកទៀតទៅ20នាទីបាទបាទតោះមកនេះបងឡាយនឹងវិញបាទជិត20នាទីទៀតច្រើនបាទឥឡូវនេះយើងចាំមើលទៅដល់ជាក់ស្ដែងបងប្អូនប្រិមិត្តទូទាំងជនតើបានប្រមាណអ្នកបើប្រកបថាបានច្រើនទៀតបាទបានច្រើនទៀតបាទបាទហើយដោយ
អ្វីដែលបងប្អូនប្រិយមិត្តបានទស្សនាហើយថាបងប្អូនជាពលរដ្ឋយើងគឺលោកមានការសាទរយ៉ាងខ្លាំងចំពោះចំណាត់ការរបស់អាជ្ញាធរមូលដ្ឋានដែលលោកបានដឹកនាំកម្លាំងចម្រុះចុះធ្វើរដ្ឋបាលនេះបាទឥឡូវនេះបាទខាងនេះហូរច្រើនបងប្អូនប្រិយមិត្តទូរទស្សន៍អ្នកជនដោយសារដោយអ្វីដែលយើងខ្ញុំថាឆ្ងាយពីគ្នាអំបញ្ញមិញនេះគឺខ្ញុំជិះម៉ូតូជាមួយនឹងសមត្ថកិច្ចយើងទេបាទយើងជិះបាទច្រើនច្រើនបងប្អូនចិត្ត20នាក់ទៀតបងប្អូនប្រិមិត្តមិនមែន10នាក់ទេបាទ19នាក់ច្រើនមែនទេប្រុស14នាក់ស្រី5នាក់ប្រុស14នាក់បងប្អូនប្រិមិត្តទូទាំងអ្នកជនបាទបាទច្រើនច្រើនច្រើនមែនទេបងប្អូនប្រិមិត្តបាទបាទឥឡូវនេះយើងឃើញបាទនេះបាទយើងមើលបាទច្រើនបាទប្រុសស្រីបាទហើយដោយអ្វីដែលបងប្អូនដែលកំពុងទស្សនានេះឃើញហើយថាប្រជាពលរដ្ឋយើងលោកតាតោយ៉ាងខ្លាំងចំពោះអាជ្ញាធរពលខានបាទក្រុមបាទមកចាប់តែនេះគឺជាមនុស្សធម្មតាជាងនេះបាទច្រើនមែនតើបងប្អូនប្រិមិត្តទូទាំងអ្នកជនជាទីមេត្រីបាទដោយសារអំបញ្ញមិញដោយបងប្អូនប្រិមិត្តបានឃើញហើយដោយសារតែឆ្ងាយនៅលើភ្នំហើយយើងពិបាកនឹងការផ្ដិតយករូបភាពពិបាកចល័តដែរដោយសារមកណាវិញមិនជ្រើមកអាចហ្មងដោយសារតែបាំងក្នុងមឿនសេវាមឿនណាមឿនការរងបាត់បាទជួយ share ដើម្បីជាព័ត៌មានមួយដើម្បីលើកទឹកចិត្តដល់យើងខ្ញុំដែលកំពុងតែផ្ដិតយករូបភាពនៃករណីកម្លាំងសមត្ថកិច្ចចម្រោះបាទគណៈជាការឯកភាពខណ្ឌមានជ័យគឺដឹកនាំដោយលោកអភិបាលរងទីរដ្ឋខេមរុនបានចុះធ្វើរដ្ឋបាលនៅទីតាំងតំបន់មិនរៀបរយនៅក្នុងទីលានចាក់សំរាមស្ថិតនៅក្នុងសង្កាត់ស្ទឹងមានជ័យទី2ខណ្ឌមានជ័យរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី18ខែកញ្ញាឆ្នាំ2019យើងនេះបងប្អូនប្រិយមិត្តទូទាំងអ្នកជនយើងឃើញស្រាប់ហើយនៅចំពោះមុខនេះគឺច្រើនមែនទែនបងប្អូនប្រិយមិត្តហើយយើងឃើញថាចំនួនដូចយើងខ្ញុំបានបញ្ជាក់អំបញ្ញមិញហើយបាទបាទបាទហើយក៏មានការសាទរយ៉ាងខ្លាំងចំពោះបងប្អូនប្រជាពលរដ្ឋយើងដែលលោកមិនពេញចិត្តចំពោះអ្នកដែលប្រើប្រាស់ជួញដូរនៅសារធាតុគ្រឿងញៀននេះជាដើមដោយបានព័ត៌មានបច្ចុប្បន្នភាពយើងបានធ្វើការរំលឹកនិងរាយការណ៍ជូនបងប្អូនប្រិមិត្តបាទខ្សែបាទបាទយើងឃើញនេះឧបករណ៍ជក់ឧបករណ៍បាទឆ្នាំបាទឆ្នាំនេះឆ្នាំបាទព្រឹកនេះគឺឃើញថាបាទយើងមើលមកពួកគាត់បាទយើងដាក់ជូនបងប្អូនប្រិមិត្តទូទាំងអ្នកជនបាទបាទមានស្រីមានប្រុសបាទយើងឃើញស្រាប់ហើយបាទនេះ
បាទសាក់គាត់បាទបាទជួយ share ព័ត៌មាននេះផងបងប្អូនប្រិយមិត្តបាទយើងឃើញបាទច្រើនមែនតើបាទគួយតឹមនេះគួយជួខាត់គួយជួបងគួយជីជួគួយជួបាទមើលដាក់គួយស្រួលបងបាទគួយជួជួមើលគួយជួបាទយើងមើលបាទសាក់អឺដល់ហើយបាទចង់ណាច្រឡំយកបងឆ្នាំវិញហ៎បងណាបាញ់លេខ1លេខ3បាញ់បាទបាទយើងថាប្រហែលជាគាត់អាចកាត់សក់ទៀតនេះបើតាមស្មានបាទបងជំរាបសួរបើសក់វែងវែងហ្នឹងអាចកាត់កោកោបាទកោហ្មងទៅបងបាទនេះលោកមេជាការរងកងរាជវុធហាត់លោករដ្ឋសនីត្រីណុលសធាបាទបាទអត់តែមៀតធំជាងគេគាត់ណាបាទយើងឃើញបាទយើងនិយាយបាទសក់ពូគាត់បាទយើងមើលមិនថាយើងខ្ញុំលេងខ្សែខ្លះដើម្បីជាការភាពសុបាយនៅពេលហត់នឿយតិចតួចបាទក្រុមកែវកាន់ហើយយើងឃើញសក់ពូគាត់បាទយើងឃើញបាទឃើញបាទលោក25អ្នកបងប្អូនប្រិមិត្តទូរទស្សន៍ស្រី6អ្នក25អ្នកស្រី6អ្នកបាទជួយសរសេរតាឆើខមមិននៅក្នុងនឹងផងបាទអរគុណបាទបងប្អូនតាមសិតិចបាទអរគុណចំពោះបាទសមាគមនឹងអ្នកសាព័ត៌មានអរគុណអូនអរគុណដូចគ្នាហើយយើងឃើញថា25អ្នកបាទស្រី6អ្នកបងប្អូនប្រិមិត្តបាទសរសេរនៅក្នុងខមមិនរបស់យើងខ្ញុំអ្នកសាព័ត៌មាននេះហើយយើងឃើញបាទនេះជាការប្រឹងប្រែងរបស់អាជ្ញាធរមានសមត្ថកិច្ចយើងហើយយើងឃើញបាទលោកតែងតែធ្វើការបង្ក្រាបជារៀងរាល់ថ្ងៃប៉ុន្តែជនឆោអាកាសមួយចំនួននៅតែលួចលោចលួចប្រព្រឹត្តបទល្មើសដោយអ្វីដែលយើងឃើញទីតាំងនេះដោយយើងឃើញហើយបាទដោយយើងឃើញស្រាប់តែយើងខ្ញុំបានធ្វើកិច្ចសម្ភាសតែបន្ទាប់ពីបងប្អូនប្រជាពលរដ្ឋយើងតែ2នាក់ក៏គាត់មានការសាទរដែលគាត់ធ្លាប់រងគ្រោះដោយសារកូនរបស់គាត់ប្រើប្រាស់នៅសារធាតុគ្រឿងញៀនកាត់គាត់ឲ្យរបួសដៃឲ្យមានស្នាមស្នាមមុខជាដើមដោយសារកូនញៀនឆ្នាំពេកហើយបាទហើយយើងឃើញថា25នាក់នេះបាទយើងសង្ឃឹមថាសមត្ថកិច្ចលោកនឹងកសាងសំណុំរឿងបញ្ជូនខ្លួនទៅកាន់តុលាការឬក៏ទៅកាន់សង្គមកិច្ចយើងមិនទាន់ដឹងទេបន្តិចទៀតយើងនឹងជួបជាមួយនឹងលោកអភិបាលរងលោកដីរដ្ឋខេមរុនដែលលោកបានចុះដឹកនាំកម្លាំងបាទខិតខំពេញមួយព្រឹកហើយបាទមិនទាន់ចប់ទេនេះយើងឃើញបាទបាទឥឡូវយើងដើរចេះហើយក្នុងនោះក៏យើងឃើញមានខាងផ្នែកសង្គមកិច្ចចុះមកដែរបាទខាងសង្គមកិច្ចរាជធានីភ្នំពេញនេះតាមការបញ្ជាក់ពីអាជ្ញាធរបាទដែលចុះប្រតិបត្តិការនេះប្រាប់មកកាន់ព័ត៌មានបច្ចុប្បន្នភាពបាទធីធីញូព័ត៌មានបច្ចុប្បន្នភាពយើងខ្ញុំបាទហើយយើងឃើញនេះតាប់តែជនសង្ស័យដែលករណីគ្រឿងញៀនទាំងអស់ហើយយើងឃើញបងប្អូនប្រិមិត្តទូរទស្សន៍អ្នកជនជាទីមេត្រីនេះយើងដើរថតដឹកយករូបភាពរាយការជូនបងប្អូនប្រិមិត្តបាទហើយសូមឲ្យកងកម្លាំងមានសមត្ថកិច្ចស្នើសុំបាទទាំងជនបទក៏ដូចនៅក្នុងរាជធានីភ្នំពេញតាមបណ្ដាខណ្ឌនិងស្រុកមួយចំនួនបាទចោះធ្វើរដ្ឋបាលបាទស្ដែងតែងចាក់ស្ដែងចឹងមកបាទដើម្បីកាត់បន្ថយនៅអត្រានៃអ្នកជួញដូរក៏ប្រើប្រាស់នៅសារធាតុគ្រឿងញៀនដែលសង្គមជាតិយើងស្អប់ខ្ពើមបាទយើងឃើញបាទបែកទេម៉ៅ
ណែខាងផ្នែកកងកម្លាំងនារីញញឹមស្អាតណាស់បងអូនស្រីខ្ញុំបាទឃើញណែអើអត់តបាទអូលោកស៊ីស៊ីណេតបាទស្អាតហើយគាត់កិច្ចបាទឃើញមុខកាមេរ៉ាគាត់អៀនបាទបាទនេះជាបាទជាច្រើនបាទ26នាងដោយអ្វីដែលយើងខ្ញុំបានជម្រាបជូនឲ្យស្រី6នាក់ប្រុស25នាក់រួមនឹងសារធាតុគ្រឿងញៀនមួយចំនួនបន្ថែមទៀតបាទស្រី6នាក់ស្រី6ប្រុស20អូបើឃើញបាទឃើញថាព្រឹកនេះនៅក្នុងរាជធានីភ្នំពេញបាទយើងខ្ញុំមិនទាន់ទទួលបានព័ត៌មានមួយទៀតទេនៅឡើយទេបាទនេះនៅព្រឹកនេះនៅខាងខណ្ឌមានជ័យគឺក្រោមការដឹកនាំនិងបញ្ជាដោយផ្ទាល់ពីលោកអភិបាលខណ្ឌមានជ័យក៏មានការដឹកនាំកម្លាំងដោយផ្ទាល់ពីលោកអភិបាលរងឌីរ៉ាត់ខេមរុនក៏ដូចជាលោកវរៈស្នៃតូមេញវិមានតារាអធិការដ្ឋាននគរបាលខណ្ឌមានជ័យលោកនាយនគរបាលប៉ោះរួមទាំងលោកអធិការរងហើយជាច្រើនរូបរួមទាំងកងរាជអាវុធហត្ថដឹកនាំដោយលោកមេបញ្ជាការរងកងរាជអាវុធហត្ថបាទនិងកម្លាំងរាជអាវុធហត្ថខណ្ឌមានជ័យជាច្រើនអ្នកបានដឹកនាំចុះធ្វើរដ្ឋបាលនៅតំបន់មិនរៀបរយដែលមានទីតាំងស្ថិតនៅក្នុងភូមិដំណាក់ធំបាទសង្កាត់សឹងមានជ័យទី2ខណ្ឌមានជ័យរាជធានីភ្នំពេញនៅវេលាព្រឹកនេះធ្វើការឃាត់ខ្លួនបានជនសង្ស័យដែលប្រើប្រាស់និងជួញដូរនៅសារធាតុគ្រឿងញៀនចំនួនបាទអស់ម៉ាអ្នកបងឥឡូវរាប់ខ្ញុំមើលទាំងអស់ម៉ាអ្នកបង25អ្នកបងប្អូនប្រិមិត្តបាទ25អ្នកបាទអូស្រឡាញ់គ្នាណាស់បងប្អូនប្រិមិត្តបាទបាទនៅកន្លែងទីលានចាក់សំរាមចូលច្រកទីលានចាក់សំរាមចាស់ស្ថិតនៅក្នុងភូមិដំណាក់ធំសង្កាត់ស្ទឹងមានជ័យទី2ខណ្ឌមានជ័យរាជធានីភ្នំពេញប៉ាយូលីបាទប៉ាយូលីជួយសារព័ត៌មាននឹងផងបាទដើម្បីទទួលបានព័ត៌មានថ្មីថ្មីដំណឹងថ្មីថ្មីទាន់ហេតុការណ៍ពីព័ត៌មានបច្ចុប្បន្នភាពដែលកំពុងតែធ្វើសេចក្តីរាយការណ៍ចេញពីទីតាំងកន្លែងប្រតិបត្តិការនេះហើយយើងឃើញគាត់តែលោកមេប៉ោះគាត់កំពុងតែធ្វើកំណត់ហេតុនិងកត់ឈ្មោះជនសង្ស័យបាទ25នាក់ស្រីម៉ានបងស្រីម៉ានណាបងដល់ណៃនេះបងណៃបង7 11 20ដល់ប៉ុន្មានវិញឆ្នាំ21ឆ្នាំ21ក៏តូចធំឆ្នាំ21ក៏ចប់ហើយបងដល់ណៃទីឆ្នាំ21កញ្ចប់បងប្អូនប្រិមិត្តទូទះនិកជនជាទីមេត្រីបាទហើយជនសង្ស័យចំនួន25នាក់ហើយស្រី6នាក់បាទស្រី6នាក់ណែណែមិនរាប់មិនបានមិន
25អ្នកស្រី6អ្នកបងប្អូនប្រិមិត្តបាទ25អ្នកស្រី6អ្នកបាទប្រុស19បាទហើយឆ្នាំញៀននេះចំនួន21កញ្ចប់ហើយបងមិញបាទបាទស្រី6បាទស្រី6ប្រុស19ឆ្នាំ21កញ្ចប់បាទតាមជំនួយការជួយទីទីណាឲ្យលោកលឿនឆ្នាំដែរហើយមានពុកតាហើយមានតាតាមគាត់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 បាទជួយស្ ਿਆ ព័ត៌មាននេះទៀតយើងខ្ញុំបានធ្វើការផ្សាយនេះតាំងពីម៉ោងចុះធ្វើរដ្ឋបាលមកដល់ពេលនេះមិនទាន់សម្រាប់សំបីតទឹកបាទមិនទាន់បានក្រេបទឹកមួយបាទផងបាទហើយយើងឃើញថាខិតខំដើម្បីធ្វើស្រីរាយការយ៉ាងណារាយការដើម្បីផ្ដល់ព័ត៌មានល្អល្អដែលកំពុងសមត្ថកិច្ចយើងលោកបានខិតខំពុះពៀរក្នុងការបំពេញកាតព្វកិច្ចបម្រើបាទសន្តិសុខសណ្ដាប់ធ្នាប់ជូនដល់បងប្អូនប្រជាពលរដ្ឋយើងនៅក្នុងមូលដ្ឋានរបស់ខ្លួនបាទយើងឃើញថានៅព្រឹកនេះគឺកំពុងសមត្ថកិច្ចចម្រោះគឺដឹកនាំដោយលោកអភិបាលរងលោកឌីរ៉តខេមរុនបានដឹកនាំកម្លាំងចម្រុះជាច្រើនអ្នកចោះធ្វើរដ្ឋបាលនៅចំណុចតំបន់មិនរៀបរយក្បែរអតីតទីលានចាក់សំរាមចាស់ស្ថិតនៅក្នុងភូមិដំណាក់ធំទី2សង្កាត់ស្ទឹងមានជ័យទី2ខណ្ឌមានជ័យរាជធានីភ្នំពេញនៅព្រឹកនេះគឺប្រតិបត្តិការនឹងគឺសមត្ថកិច្ចយើងបានធ្វើការឃាត់ខ្លួនកម្លាំងចម្រុះនឹងឃាត់ខ្លួនបានជនផ្សាយចំនួន25អ្នកស្រី6អ្នកប្រុស19អ្នកឆ្នាំញៀនចំនួន21កញ្ចប់បាទ21កញ្ចប់ហើយឧបករណ៍ប្រើប្រាស់មួយចំនួនទូមួយចំនួនធំថែមទៀតបងប្អូនប្រិមិត្តបាទមួយចំនួនធំបាទមួយចំនួនធំហើយយើងឃើញថានេះជាការខិតខំយកចិត្តទុកដាក់ចំពោះបាទឋានៈដឹកនាំយើងលោកតែងតែគិតគូរអំពីបញ្ហាសុខសវត្ថភាពសន្តិសុខសណ្ដាប់ធ្នាប់ជូនបងប្អូនប្រជាពលរដ្ឋយើងហើយកាលណាពួកនេះកាលណាតាប្រើប្រាស់នៅសារធាតុគ្រឿងញៀនហើយមិនមែនព័ត៌មានបច្ចុប្បន្នភាពយើងថាខ្លួនឯងទេគឺប្រជាពលរដ្ឋគាត់អ្នកលើកឡើងថាកាលណាតាប្រើប្រាស់នៅសារធាតុគ្រឿងញៀនសំបីតែម្ដាយខ្លួនឯងដោយអាប្អូនទូចបាញ់មិញនោះគឺគាត់ពេលដែលគាត់ជក់ថ្នាំម្ដងៗអត់ដោយជក់ថ្នាំគាត់ត្រែងតែធ្វើអំពើហិង្សាទៅលើម្ដាយរបស់គាត់ដូចជាបងស្រីខាងនោះគាត់បានបញ្ជាក់ថាកូនរបស់គាត់នឹងបាទគាត់ធ្លាប់ប្រើប្រាស់នៅសារធាតុគ្រឿងញៀនកាប់គាត់រហូតរបួសដៃរបួសក្បាលគាត់ជាដើមនេះជាករណីគ្រឿងញៀនហើយដូច្នេះពួកគាត់បាទជាប្រជាពលរដ្ឋឆ្លូតត្រង់គាត់មានការសាទរសប្បាយចិត្តយ៉ាងខ្លាំងចំពោះសមត្ថកិច្ចយើងបាទបាទឥឡូវយើងទៅជួបជាមួយនឹងលោកអភិបាលបន្តិចដែលនឹងលោកអធិការដែលលោកបានបំពេញភារកិច្ចមួយព្រឹកបាទបងមានសាសន៍លឺទីអត់ម៉ាយទេខ្ញុំ
តោះបាទបន្តិចកញ្ញូមុននោះសួរសួរបងប្រិមត្តទស្សនវិជ្ជាឥឡូវយើងថាសួរជួយកាលនេះបងបងខាត់នឹងគេណារងអានមានជ័យយករងរងរងអូនពីរយទីយើងអញ្ចឹងគួយហ្មងហ្នឹងចង្អុលឡើងលើខែមរុនបាទបាទវាសួរលោកអាបារងបាទគឺថាលោកអាបាគេបញ្ជាក់បន្តិចចំពោះការចូលក្រាបរដ្ឋបាលនេះព្រឹកនេះបាទលោកអាបាសូមមានប្រសាសន៍លឿនតិចបងប្អូនសាព័ត៌មានទាំងអស់គ្នាដែលព្រឹកនេះបានមកយកព័ត៌មាននៅទីតាំងនៅភូមិរ៉ែកសកាត់សង្គមលោកដែរខ្លាំងពេកខណ្ឌមានជ័យរាជធានីភ្នំពេញព្រឹកនេះដែរគឺគណៈកម្មការឯកភាពខណ្ឌមានជ័យដែលមានការដឹកនាំជាបន្តពីលោកវិការមរីអភិបាលខណ្ឌមានជ័យលោកព្រឹកម៉ោង9រួមទាំងខ្ញុំអាបារងខណ្ឌមានជ័យរួមទាំងកម្លាំងគំលឹកដែរគូពីអតីតកោបាលខណ្ឌមានជ័យដែលដឹកនាំដោយលោកមេងមានតារារួមទាំងមានការចូលរួមសហការជាមួយនឹងមេវិជាការអាវុធហត្ថខណ្ឌមានជ័យដែលដឹកនាំដោយមេវិជាការរងពលដូចតទៅលោកដល់វិជាហើយនឹងលោកអាក់សេតដែលមានការជាតពីលោកមេវិជាការអាវុធហត្ថខណ្ឌមានជ័យលោកខេមរាធិក៏បានសហការជាមួយនឹងកម្លាំងសមត្ថកិច្ចប៉ុស្តិ៍លោកនៃចម្រឿនដែលជាមន្ត្រីបាល់ប៉ុស្តិ៍ស្ទឹងមានជ័យទី2រួមទាំងលោកចៅសង្កាត់សតតែម្ដងបានបាត់ចិត្តធានាក្នុងជួយធំទៅក្នុងការបង្ក្រាបពាក់ព័ន្ធបញ្ហាបទល្មើសគ្រឿងញៀននៅឯទីតាំងភូមិព្រៃតលសង្កាត់ស្ទឹងមានជ័យទី2ដែលគេហៅថាកន្លែងភ្នំទីមានចាក់សំរាមតែម្ដងក្នុងយុទ្ធនាការក្នុងការបើកក្នុងការបង្ក្រាបនៅអ្នកប្រើប្រាស់និងអ្នកជួញដូរនៅក្នុងការដៃទីលានចាក់សម្រាប់នេះយើងឃើញថាក្រុមចម្រៀងទាំងអស់គឺយើងបានបែកចែកជា4គូដៅក្នុងនោះ4គូដៅយើងបានបែកចែកជាក្រុមក្នុងការគូនស្ទាក់នៅក្នុងការបង្ក្រាបអង្គការតបាននៅកន្លែងទីលានចាក់សម្រាប់ទៅឯដីទុកចាក់សម្រាប់ដែលគេហៅថាទីលានចាក់សម្រាប់ចាស់នេះគឺយើងប្រមូលបានក្នុងនោះមានអ្នកប្រើប្រាស់នេះចំនួន25រូបក្នុងនោះស្រី6រូបក្នុងនោះដែរវត្ថុតាងមាន21កញ្ចប់ហើយកញ្ចប់ធំនោះ2កញ្ចប់ផងដែរអញ្ចឹងយើងឃើញហើយទឹកធៀបទៅខាងក្រោយក្នុងនេះគឺមកទៅវិញដែលជន់ប្រើជន់ដែលចាយចាយហើយនឹងប្រើប្រាស់នេះគឺយើងបានប្រមូលនៅឯទីលានចាក់សម្រាមតែម្ដងតែកន្លងមកក្រុមសង្គមរងិតដែលគេហៅថាកុំប្រើប្រាស់គ្រឿងញៀននេះគាត់តែងតែថប់របៀបហើយនឹងការចេញប្រឡាតនៅក្នុងការបោះចាយចាយនៅលើតាមដងផ្លូវហើយដោយមានការក្រុមជំនាញរបស់កម្លាំងអធិការនគរបាលខណ្ឌមានជ័យក៏ដូចជាប៉ុស្តិ៍ហើយក៏ដូចជាអាវុធហត្ថខណ្ឌមានជ័យរួមទាំងអាជ្ញាធរខណ្ឌមានជ័យបានសហការគ្នានៅក្នុងការបង្ក្រាបទ្រង់ទ្រាយធំនេះដើម្បីបង្ក្រាបនៅបទល្មើសការចាយចាយគ្រឿងញៀននេះដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋដែលគាត់បានសំណពរឬក៏ខាងដឹងរបស់អាជ្ញាធរនេះគឺគាត់បានមានឃើញនៅរូបភាពហើយគឺយើងបានប្រមូលនៅលើទីតាំងអនុសម្រាប់តែម្ដងអញ្ចឹងជាក់ស្ដែងយើងកំពុងតែធ្វើការបោះសម្អាតនៅលើទីតាំងនៅដីក្នុងសម្រាប់នេះដោយសារតែមានការសង់ជាតូបតូចក្នុងនោះដែរមានប្រហែលជា6តូបថា6តូបតូចដែលលើកម្លាំងជំនាញសមត្ថកិច្ចនិងសហការជាមួយសង្កាត់នឹងខណ្ឌក៏បានកំពុងតែរុះរើនៅលើទីតាំងនេះដែរបងបាទយើងមិនអោយកើតមានទៅលើទីតាំងនេះទេតែកន្លងមកក្រុមពួកសង្គមសង្កាត់ឬក៏ក្រុមពួកចាយចាយគ្រឿងនេះនៅឯផ្លូវ60ម៉ែត្រហើយកម្លាំងនគរបាលអធិការនគរបាលខណ្ឌក៏ដូចជាអាវុធហត្ថខណ្ឌរួមទាំងសង្កាត់និងអាជ្ញាធរខណ្ឌបានតែងតែចុះបង្ក្រាបជារឿយៗនៅឯតាមបណ្ដោយផ្លូវ60ម៉ែត្រសំឡងមិនរៀបរយពេលនោះក្រុមនេះគឺឈ្នះចាញ់ទីនោះយកមកបោះទីតាំងនៅលើទីលានចាក់សម
ាមពីតែម្ដងលហើយយើងថ្ងៃនេះតាមមានការឯកភាពពីលោកបេចារីអភិបាលខាងនុកជ័យយើងបានបង្កើតក្រុមបានគណៈកម្មការក្នុងការចុះក្រាបទុកព្រៃធំនេះឥឡូវយើងបានប្រមូលបាន25អ្នកក្នុងនោះស្រី6អ្នកហើយបន្ថែមខាង21កញ្ចប់និងរួមទាំងកញ្ចប់ធំចំនួន2ធំដែរហើយក្នុងនោះក៏មានម៉ូតូចំនួន2គ្រឿងក៏យើងបានដកហូតមកដាក់នៅធ្វើជាផ្ោះតាងនៅក្នុងការបញ្ជូនតាមនីតិវិធីបញ្ជូនទៅតុលាការបាទសូមអរគុណគឺដងមានយើងមានរុះរើឬក៏ដុតដងបានបញ្ជាក់តាំងពីខាងដើមហើយថាទីតាំង6តូបដែលនៅក្នុងនោះដែលជាតូបតូចសម្រាប់ជ្រកកោនឲ្យពួកអ្នកចែកចាយនឹងជូនដូរនេះយើងបានរុះរើតែម្ដងហើយនៅកន្លែងខ្លះមានករណីដែលយើងដុតដែរដែលយើងមានការពារការពារនៅទីតាំងនោះការដុតនោះមិនឲ្យរៀបដល់ទីតាំងអ្នកចាប់ខាងនេះយើងមិនអត់ការពារនៅទីតាំងនេះតើអជនតើខ្ញុំខ្ញុំទៅខាងណាខ្ញុំទៅខាងណាមកទៅទៅខាងណាតែគេសួរមិញនៅខាងណាវាថាបញ្ជូនដល់កន្លែងណាសួរគេមិនសាំមិនសាំគុំមានការពីការគេអូនសោះហ្នឹងណាមកបាក់លីផងតើយ៉ាងអីសោះនេះទៀតមកចូលចឹងចោលបាបាទប្រហែលឃើញគឺជួនប្រុសស្រីរហូតដល់25នាក់បាទគឺមានស្រី25នាក់បានកម្លាំងបាទប្រតិបត្តិការចែកចាយកឡាក្រុមមួយក្រុមមួយហើយកម្លាំងយើងជួយហៅមិនអរព្រៃមាត់ទីជួនទីលីព្រៃនេះអត់ទេស្រីមួយតែខ្ញុំហៅឲ្យស្រីជិះសួរគ្នាមកគាត់ធ្វើអីបើគេជក់គ្រឿងញៀនហើយអត់នៅទេចុះឡើងទៅមកចាំគេគេអត់មកវិញទេអីអូថាតាបាទបងប្អូនប្រិមិត្តទូរទស្សនិកជនជាទីមេត្រីដោយអ្វីដែលបងប្អូនបានស្ដាប់នៅប្រសាសន៍របស់លោកអភិបាលរងលីរតខេមរុនហើយលោកបានមានប្រសាសន៍ហើយបញ្ជាក់ប្រាប់ទៅកាន់ក្រុមអ្នកសារព័ត៌មានយើងដែលលោកបានចុះមកផ្ដិតយករូបភាពអំពីសកម្មភាពនៃស្នាដៃនៃការចុះធ្វើរដ្ឋបាលនៃការខាត់ខ្លួនជនសៃប្រុសស្រីចំនួនបាទ25នាក់ក្នុងនោះមានស្រី6នាក់ឆ្នាំញៀនមាន21កញ្ចប់មាន2កញ្ចប់ធំល្មមបាទនេះតាមការបញ្ជាក់ពីលោកកលាយមានគ្រឿងញៀននេះបងលោកកលាយហ្នឹងគ្រឿងញៀនហ្នឹងលោកកលាយហ្នឹងគឺលិះយកបាទបាទនេះតាមការបញ្ជាក់ពីកម្លាំងគណៈបញ្ជាការបាទសាលាខណ្ឌយើងលោកបានបញ្ជាក់ថាលោកកលាយមានគ្រឿងញៀនប្រកបនឹងកលាយបលាយបាទនេះកលាយឆាតនេះកលាយឆាតពីរនេះបាទបាទគាត់លក់បលែមសើកកកគាត់ដាក់ទៅគ្រឿងញៀននៅក្នុងនឹងទៀតបាទឥឡូវមានស្អីបាទត្រូវបានសមត្ថកិច្ចយើងបាទនៅព្រឹកនេះគឺបង្ក្រាបបានមួយសម្បុកធំតែម្ដងបងប្អូនប្រិមិត្តបាទអូខ្ញុំយើងអត់ឃើញម្ចាស់បាទនេះកន្លែងនេះដែលគាត់បានបញ្ជាក់មកកាន់យើងខ្ញុំបាទគាត់លក់បលែ
ហើយគ្រឿងញៀនគេដាក់នៅត្រង់ណាទេនេះគ្រឿងញៀនណែរោគេដាក់នៅណាមិញលើជ្រុញលើជ្រុញនេះបាទលើជ្រុញមិញយើងអល់មើលជ្រុញណាមិញដាក់បាទបាទបាទហ្នឹងហើយលើជ្រុញហ្នឹងបាទកងកម្លាំងនគរបាលនារីគាត់ចង្អុលថាកន្លែងនោះកន្លែងណារូបពស់ជាប់នេះគឺគ្រឿងញៀនបាទបាទប្រហែលជាគាត់លក់បន្លែមិនសូវកាក់កបទេបាទគាត់លក់គ្រឿងញៀនដែរបាទដើម្បីបំពល់បរិយាកាសសង្គមធ្វើយ៉ាងណាឲ្យមនុស្សស្គួតបាទបាទបាច់បនភាពនៅឃើញយ៉ាងម៉េចគឺនិយាយអញ្ចឹងបងប្អូនប្រិយមិត្តបាទរូបភាពនេះមិនមែនរូបភាពកាត់តឬក៏អីទេគឺរូបភាពផ្សាយផ្ទាល់ផ្ទាល់ចេញពីកន្លែងប្រតិបត្តិការពលរដ្ឋបាលបង្ក្រាបជនសង្ស័យដែលពាក់ព័ន្ធទៅនឹងករណីគ្រឿងញៀនជាដើមបាទយើងឃើញហើយបាទនៅព្រឹកនេះគឺបានធំមែនទែនបានច្រើនបាទសូមសើដល់បងបងកងកម្លាំងចម្រុះទាំងអស់ដែលបានខិតខំបាទសូមឲ្យបណ្ដាស្នើសូមឲ្យបណ្ដាស្រុកនានាដែលបាទឥឡូវនេះក៏សំបីតាគ្រឿងញៀននឹងខ្ញុំទទួលបានព័ត៌មាននឹងនៅតាមជនបទនឹងក៏ហៀរតដែរយើងខ្ញុំនិយាយបាទបាទសូមឲ្យកងកម្លាំងយើងបាទបន្តបាទសហការប្របត្តិការនេះទៀតគឺស្នើសុំទេបងប្អូនប្រិយមិត្តខ្ញុំមានអីនឹងបញ្ជាឬក៏អីទៅកាន់កងកម្លាំងទៀតនេះគ្រាន់តែស្នើសុំបាទឲ្យពួកគាត់ធ្វើអញ្ចឹងទៀតយើងឃើញថាធ្វើព្រឹកនេះគឺបានផលច្រើនគឺថ្នាំញៀនរហូតទៅដល់20បាទ21កញ្ចប់ធំទូចទៅអូចូលក្នុងកាមេរ៉ាបាទបាទ21បាទ21កញ្ចប់ធំទូចបាទបងប្អូនប្រិមិត្តទូទះនិកជនហើយបាទបងបងកងកម្លាំងសមត្ថកិច្ចបាទគាត់ឃើញយើងអ្នកសារព័ត៌មានបាទហត់បាទគាត់ឃើញនៅកំពុងតែអធិប្បាយវារៀងសកកហើយបាទទំងើបពីឈឺដែរបាទបាទយើងឃើញបាទហើយដូចបំបញ្ញមិញខ្ញុំនឹងធ្វើការសម្ភាសជាពលរដ្ឋយើងបាទគាត់មានការសាទរអ៊ំប្រុសបាទអ៊ំប្រុសគាត់សាទរគាត់សប្បាយចិត្តគាត់បច្ចុប្បន្នបាទអាយុគាត់នឹង78ភាសាហើយគាត់មានការសាទរអអសាទរក៏ដូចជាបងស្រីបាទចំពោះសមត្ថកិច្ចយើងបាទលោកឃើញបាទបាទនេះជាណាដៃដ៏ធំធេងហើយបាទស្នើសុំឲ្យបងបងទាំងអស់ជាកងកម្លាំងបាទយើងធ្វើបន្តទៀតដូចជាភ្លៀងរលឹមបាទដើម្បីកាត់បន្ថយនៅអត្រានៃបាត់ល្មើសដែលបានកើតឡើងដែលតិចតួចទេបងប្អូនប្រិយមិត្តបាទតិចតួចទេហើយដោយអ្វីដែលយើងខ្ញុំបញ្ជាក់ឲ្យថាការជួគ្រឿងញៀនគឺធ្វើឲ្យខូចប្រព័ន្ធនៃគួរក្បាលលែងដឹងខុសនឹងត្រូវបាទហ៊ានទៅដល់លោកដៃវាយនឹងកាប់ម្ដាយរបស់ខ្លួនដែលលោកមានបាទខំបង្កើតខ្លួនមកហើយនឹងបាទដែលជាអ្នកមានគុណនឹងទៀតបាទនេះច្រើនណាស់ចូលចូលមួយមួយដាក់ខ្លួនអានខ្លួនណាស់បាទឥឡូវគាត់រៀបចំយកបាទជំនួយទៅនៅទីណាឡើយរយនបាទយកទៅហាន់តាមបីធ្វើការជំនការបន្តបាទបាទឥឡូវនេះបញ្ជូនទៅកាន់រថយន្តហើយបងប្អូនប្រិយមិត្តទូទាំងអ្នកជនជាទីមេត្រីបាទយើងជួយシェアព័ត៌មាននេះទាំងអស់គ្នាដើម្បីឲ្យដឹងថាណែនៅព្រឹកនេះកំពុងនឹងគណៈបញ្ជាការឯកភាពបាទ
តឡាខានមានជ័យលោកបានធ្វើរដ្ឋបាលបង្ក្រាបបានជនសង្ស័យដែលជាពាក់ព័ន្ធនឹងករណីប្រើប្រាស់ជួញដូរគ្រឿងញៀននោះ25នាក់មានស្រីនោះបាទ6នាក់ផងដែរហើយដកហូតបានឆ្នាំញៀននឹងចំនួនបាទ21បាទកញ្ចប់ក្នុងនោះមានពីរកញ្ចប់ធំល្មមផងដែរបាទឥឡូវនេះទៅហើយបងប្អូនប្រិមិត្តបាទយើងបួនខានបានមេតាចុះបាទចុះព្រមព្រមគ្នាធ្វើមើលបាទធ្វើទាំងអស់គ្នាបាទគុំទាំងអស់នេះបងប្អូនប្រិមិត្តបាទយើងឃើញបាទយើង20កញ្ចប់បាទមកវិញហើយសំរិទ្ធខាងទៀតបាទទៅបងមើលក៏មិនកាន់មួយទៅបាទត្រង់ទ្រីធំមែនតើបងប្អូនប្រិមិត្តបាទជួយแชร์ឡើងបាទប្រាប់ព័ត៌មាននេះបាទយើងឃើញបាទនេះជាការជោគជ័យមួយបាទជោគជ័យយ៉ាងម៉េចបានយើងខ្ញុំប្រាប់ថាពាក្យថាជោគជ័យដោយសារតែយើងឃើញចំពោះមុខបាទយើងចាប់បានបាទសិតតែក្រុមអ្នកជក់ហើយនិងអ្នកជួយដោតែម្ដងហើយយើងឃើញបាទសាក់ហើយសក់ក្បាលនោះវែងវែងបងប្អូនប្រិមិត្តបាទបាទហើយគ្មានក្មេងទៀតទាន់គ្រប់អាយុផងហ្នឹងណាបងប្អូនប្រិមិត្តបាទគាត់មកមើលតើមកដឹងថ្ងៃហ្នឹងបាទបាទហើយយើងឃើញថានេះជាជោគជ័យមួយបាទភាសាខ្មែរយើងលើកឡើងថាជុងមិនដែលផ្លិចទេនៅសត្វកុកបាទរីហើយសត្វកុកតែងតែផ្លិចជុងបាទជាក់ស្ដែងយើងសូមបញ្ជាក់ថាពេលស្លោកនេះនៅថ្ងៃនេះបាទពួកគាត់ពួនសងំជក់ប្រើប្រាស់ជួយដោនៅសារធាតុគ្រឿងញៀននៅតំបន់មិនរៀបរយនៅក្នុងភូមិដំណាក់ធំ2ក្បែរអតីតទីលានចាក់សំរាមចាស់ស្ទឹងមានជ័យទី2ខណ្ឌមានជ័យរាជធានីភ្នំពេញហើយពេលនេះត្រូវបានកម្លាំងសមត្ថកិច្ចចម្រោះក្រោមការបញ្ជាពីលោកអភិបាលនៃគណៈអបារាជធានីភ្នំពេញអាដាមគុំស្រីក៏ដូចជាលោកពេជ្រកែវមនីអភិបាលនៃគណៈអបាខណ្ឌមានជ័យនិងណែនាំបញ្ជាដឹកនាំកម្លាំងដោយលោកឌីរ៉តខេមរុនអភិបាលរងខណ្ឌមានជ័យដឹកនាំកម្លាំងចម្រុះជាច្រើនអ្នករួមទាំងលោកអធិការលោកវរៈសណៃតូក្មេងមានតារាអធិការឋាននគរបាលខណ្ឌមានជ័យអធិការរងជាច្រើនអ្នករួមទាំងលោកមេបញ្ជាការរងកងរាជអាវុធហត្ថបាទលោកវរៈសណៃត្រីណុលសធានិងលោកវរៈសណៃត្រីលាក់ស៊ីដេតបាទមេបញ្ជាការរងកងរាជអាវុធហត្ថខណ្ឌមានជ័យផងដែរបាទនេះយើងឃើញថាឡូមានសួរបងអើអាមេជីម៉ូតូមែនអឡូអឡូឡូបងអើជាប់ខ្សែទីជាប់ខ្សែទីពុំខ្សែស្រាផងណាបាទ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 
បាទបាទជួយ share ព័ត៌មាននេះបាទដើម្បីការលើកទឹកចិត្តដល់កងកម្លាំងក៏ដូចជាអាជ្ញាធរមូលដ្ឋាននៅខណ្ឌមានជ័យព្រឹកនេះផងដែរបាទយើងឃើញជួយ share ចែកគ្នាផ្ដល់ព័ត៌មានថាបាទយើងឃើញមានជ័យនឹងបញ្ជូនបន្ថែមតទៅមុខទៀតគឺទៅសាលាដំបងនេះជាពេញតែម្ដងបាទឥឡូវយើងមើលរូបរាងទៅពួកគាត់ដល់ប្រហែលបាទបាទយើងឃើញហើយបាទគាត់មិនស្នាយបាទនៃអនាគតរបស់គាត់ឥឡូវយើងមើលមុខគាត់គឺថាថាបាទពេលគាត់ប្រើប្រាស់រឿងញឿនគាត់តែអារម្មណ៍បាទគាត់បាយអារម្មណ៍អីចឹងទៅគាត់ចេះមុខពេកអីឡើងតិចមុខតិចមកដល់ហើយព្រោះតែយើងមើលទៅមុខគាត់មួយមួយហ្នឹងគឺអញ្ញាសឹងគ្រប់កន្លែងតែម្ដងតែគាត់អេសបាទគាត់អាចគាត់លើកឡូអបាទលោកអធិការរងបាទទទួលផែននៃអន្តរាគមបាទខណ្ឌមានជ័យបាទពន្យាម05បាទចូលចំណាយរបស់បាន55បាទ55បាទបាទយើងមើលកំពុងតែបណ្ដើជនអង្ស័យទៅកាន់ប៉ោះនគរបាលរដ្ឋបាលសង្កាត់បាទស្ទឹងមានជ័យទី2បងប្អូនប្រិមិត្តទូទាំងអ្នកជនបាទជួយ share ព័ត៌មានបាទបាទយើងឃើញហើយបងប្អូនប្រិមិត្តបាទត្រូវជិះឲ្យឆ្ងាយអំពីគ្រឿងញៀនបាទគ្រឿងញៀនគឺបំផ្លាញជីវិតខ្លួនឯងក៏ដូចជាសង្គមគ្រួសារនិងសង្គមជាតិផងដែរបាទបាទអត់ទៅឃើញថាឈើដល់តែឆាច់ឈើបាទនេះជាជនសង្ស័យដែលត្រូវបានកម្លាំងគណៈកម្មាធិការឯកភាពស
ាលាខណ្ឌមានជ័យនាំខ្លួនមកកាន់ប៉ោះនគរបាលរដ្ឋបាលសង្កាត់ស្ទឹងមានជ័យទី2ដើម្បីធ្វើការសាកសួរនិងកសាងសំណុំរឿងបញ្ជូនខ្លួនទៅកាន់តុលាការដើម្បីចាត់ការបន្តតាមទីតាំងច្បាប់បាទហើយយើងឃើញថានេះជាជោគជ័យមួយដ៏ធំបាទក្នុងព្រឹកនេះគឺនៅខណ្ឌមានជ័យគឺបានចោះធ្វើរដ្ឋបាលនៅតំបន់មិនរៀបរយគឺកន្លែងអតីតទីលានចាក់សំរាមចាស់ស្ថិតនៅក្នុងភូមិដំណាក់ធំទី2ខណ្ឌមានជ័យរាជធានីភ្នំពេញហ្នឹងគឺកំឡុងសមត្ថកិច្ចចម្រោះធ្វើការឃាត់ខ្លួនបានជនសង្ស័យចំនួន25នាក់ស្រីបាទ16នាក់រួមនឹងថ្នាំញៀនចំនួន21កញ្ចប់ក្នុងនោះមាន2កញ្ចប់ធំល្មមបាទគឺចូលមកដល់ក្រុមការងារទុកចាប់តាមឡានទាំងនេះបាទបាទបងប្អូនប្រិមិត្តទូទានអគ្គជនជាទីមេត្រីដែលកំពុងតែធ្វើការតាមដានការផ្សាយផ្ទាល់របស់ព័ត៌មានបច្ចុប្បន្នភាពស្ដីអំពីព្រឹកនេះគឺកម្លាំងគណៈបញ្ជាការឯកភាពសាលាខណ្ឌមានជ័យគឺដឹកនាំដោយលោកអភិបាលរងនាយរដ្ឋខេមរុនបានចុះធ្វើរដ្ឋបាលនិងឃាត់ខ្លួនជនសង្ស័យប្រុសស្រីចំនួន25នាក់បាទរួមនឹងឆ្នាំញៀនចំនួន21កញ្ចប់2កញ្ចប់ធំបាទល្មមយកមកកាន់ប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់ស្ទឹងមានជ័យទី2ខណ្ឌមានជ័យរាជធានីភ្នំពេញដោយមានការចូលរួមពីលោកវរស្នៃតូក្មេងវិមានតារាអធិការដ្ឋាននគរបាលខណ្ឌមានជ័យក៏ដូចជាលោកអធិការរងជាច្រើនរូបរួមទាំងលោកមេបញ្ជាការរងកងរាជអាវុធហត្ថបាទលោកវរស្នៃត្រីណុលជានិងលោកវរស្នៃត្រីបាទលក្ខស៊ីដេតមេបញ្ជាការរងកងរាជអាវុធហត្ថរិចខណ្ឌមានជ័យផងដែរហើយឥឡូវនេះជនសាយខាងលើនេះត្រូវបានចូលទៅក្នុងប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់ស្ទឹងមានជ័យទី2ដើម្បីធ្វើការសាកសួរនិងកសាងសំណុំរឿងបញ្ជូនខ្លួនទៅកាន់តុលាការដើម្បីផ្ដន់ធ្ងន់ទៅតាមផ្លូវច្បាប់យើងខ្ញុំសូមបញ្ចប់ការផ្សាយត្រឹមនេះរាល់កំហុសផុសចោលបាទដោយកាយវិការពាក្យសម្ដីត្រង់ណាមិនសមរម្យសូមបងប្អូនប្រិមិត្តមេត្តាខន្តីនិងអភ័យទោសដល់យើងខ្ញុំផងរាល់កំហុសផុសកងដោយកាយវិការអាចេតនាណាមួយបាទហើយសូមជូនពរបងប្អូនប្រិមិត្តសូមឲ្យបានជួបប្រទះតែនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភិណៈ8ឃ្លៀងឃ្លាតឡើយសូមអរគុណសូមគោរពលាបងចូលបាទបង3ណាស់បងចូលកាដល់មកមកទៀតមានបងអរគុណ